អ្នកវិភាគថាការធ្លាក់ចុះទំនាក់ទំនងកម្ពុជានិងអាមេរិកជាហេតុផលចម្បងដែលរដ្ឋមន្ត្រីការបរទេសអាមេរិកមិនមកទស្សនកិច្ចនៅកម្ពុជាព្រះអង្គបូបេតនិមន្តចាកចេញពីប្រទេសថៃដោយសុវត្ថិភាពទៅជ្រកកោននៅលើទឹកដីសេរីភាពនៃប្រទេសស្វីសអ្នកខ្លំមើលសិទ្ធិមនុស្សនិងព្រះសង្ឃទាមទារឲ្យរដ្ឋាភិបាលលុបចោលសេចក្តីព្រាងច្បាប់ស្តីពីសាសនាអ្នកច្បាប់ភ្នាក់ផ្អើលនឹងប្រតិកម្មក្រមមេធាវីរដ្ឋាភិបាលដែលគម្រាមកំហែងមេធាវីអន្តរជាតិក្នុងសំណុំរឿងកញ្ញាសេងធីរីរួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជាចំណានសូមជូនព័ត៌មានទាំងនេះពឹកស្ដាបាទលោកអ្នកនាងជាទីមេត្រីអ្នកជំងឺ3នាក់ទៀតបានស្លាប់កាលពីថ្ងៃទី12ខែធ្នូដែលធ្វើឲ្យករណីស្លាប់ដោយសារតែជំងឺ COVID-19 កើនឡើងដល់2985នាក់ហើយក្រសួងសុខាភិបាលបានដឹងថាក្នុងចំណោមអ្នកស្លាប់ទាំង3នាក់នោះមាន2នាក់មិនបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 នោះទេចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមានចំនួន12នាក់ដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR កត់ត្រឹមថ្ងៃទី12ខែធ្នូកម្ពុជាមានអ្នកកើតជំងឺ COVID-19 ប្រមាណ 120,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង 110,000 នាក់បាទលោកអ្នកនាងជាទីមេត្រីអ្នកវិភាគមើលឃើញថាភាពរកម្មរកោសទំនាក់ទំនងកម្ពុជានិងសហរដ្ឋអាមេរិកដែលកាន់តែអាក្រក់ទៅនៅរយៈពេលចុងក្រោយនេះអាចជាមូលហេតុចម្បងធ្វើឲ្យរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកអែនតូនីប្លិនខិនមិនមកទស្សនកិច្ចនៅកម្ពុជាបើទោះបីជាកម្ពុជាក្លាយជាប្រធានបដូវវេនអាស៊ានក្តីប្រធានក្រុមអ្នកវិភាគវ័យក្មេងកញ្ញាលីស្រីស្រស់មើលឃើញថាមានរឿងរ៉ាវពាក់ព័ន្ធមួយចំនួនដែលនាំឲ្យរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកមិនមកទស្សនកិច្ចនៅកម្ពុជាប៉ុន្តែជំនួសដោយអនុរដ្ឋមន្ត្រីការបរទេសនិងជាទីប្រឹក្សាក្រសួងការបរទេសកាលពីពេលកន្លងមកទៅវិញក្នុងនោះរួមមានការធ្លាក់ចុះដុនដាបនៃទំនាក់ទំនងរវាងកម្ពុជានិងអាមេរិកម្យ៉ាងទៀតដោយសារតែគោលដៅរបស់រដ្ឋមន្ត្រីការបរទេសអាមេរិកអាចសំដៅទៅលើប្រទេសស្ថាបនិកអាស៊ានក្នុងការពង្រឹងសន្តិសុខតំបន់បើមើលទូនាទីរបស់កម្ពុជាទាំងអធិបតេយ្យទាំងសក្តានុពលសេដ្ឋកិច្ចទាំងសក្តានុពលនយោបាយមុខមាត់របស់កម្ពុជានៅក្នុងតំបន់ហ្នឹងគឺมันទាន់មានភាពល្អប្រមាណពោសរអំរិចនៅក្នុងការធ្វើទំនាក់ទំនងទេទោះបីជាកម្ពុជាជាប្រធានអាស៊ានក៏ដោយសរអំរិចអាចនឹងជឿរឹះទៅលើប្រទេសដែលមានសក្តានុពលហើយក៏មានទំហំសេដ្ឋកិច្ចរបស់ខ្លួនហ្នឹងខ្លាំងហើយការជឿរឹះហ្នឹងអាចនឹងចម្រិតមួយទៀតហ្នឹងតកតងជាមួយនឹងទំនាក់ទំនងរបស់ចិនខ្ញុំគិតថាបើសិនជាសរដ្ឋអាមេរិកមកងាកចាប់កម្ពុជាចង់មិនចង់កម្ពុជាអាចនឹងមានភាពប្រទាំងប្រទេសមួយចំនួនដែលมันអាចយល់ស្របគ្នាជាមួយនឹងអ្វីដែលសរដ្ឋអាមេរិកយល់ស្របដោយទីប្រឹក្សារបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកបានលើកចឹងអាមេរិកនិងកម្ពុជាគឺមានភាពបញ្ចុះស្របគ្នាទៅលើទិដ្ឋភាពខ្លះភាពបញ្ចុះស្របនេះហើយធ្វើឲ្យកម្ពុជាបាត់បង់ឱកាសនៅក្នុងការកំណត់របស់សហរដ្ឋអាមេរិកដែលជាដៃគូនៅក្នុងការបន្តយុទ្ធសាស្ត្រជួយគ្នាទៅវិញទៅមកទាំងផ្នែកនយោបាយនិងផ្នែកសេដ្ឋកិច្ចនៅក្នុងតំបន់ការលើកឡើងនេះស្របពេលដែលរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken បានចាប់ផ្ដើមទស្សនកិច្ចលើកដំបូងរបស់លោកទៅតំបន់អាស៊ីអាគ្នេយ៍នៅថ្ងៃច័ន្ទនេះរហូតដល់ថ្ងៃទី16ខែធ្នូខាងមុខក្រសួងការបរទេសអាមេរិកនឹងទៅទស្សនកិច្ចប្រទេសឥណ្ឌូនេស៊ីម៉ាឡេស៊ីនិងប្រទេសថៃដំណើរទស្សនកិច្ចនេះសម្ដៅពង្រឹងវិស័យសេដ្ឋកិច្ចរវាងសហរដ្ឋអាមេរិកនិងតំបន់អាស៊ីអាគ្នេយ៍និងពង្រឹងដៃគូយុទ្ធសាស្ត្រទប់ទល់នឹងឥទ្ធិពលរបស់ចិននៅតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសអាមេរិកឲ្យដឹងថាលោក Anthony Blinken នឹងថ្លែងសារពីសារៈសំខាន់នៃតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកភាពជាដៃគូយុទ្ធសាស្ត្រអាមេរិកឥណ្ឌូនេស៊ីការជំរុញភាពជាដៃគូរវាងសហរដ្ឋអាមេរិកនិងប្រទេសម៉ាឡេស៊ីនឹងការបដិញ្ញាចិត្តរបស់អាមេរិកចំពោះសម្ព័ន្ធភាពសន្ធិសញ្ញាអាមេរិកថៃរួមទាំងបញ្ហាប្រឈមដោយសារតែជំងឺ COVID-19 និងការស្ដារសេដ្ឋកិច្ចឡើងវិញប្រភពដដែលបញ្ជាក់ថាលោកក៏នឹងលើកឡើងពីសភាពការអាក្រក់នៅក្នុងប្រទេសមីយ៉ាន់ម៉ាឬភូមាផងដែរបាទលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីក្រុមអង្គការសង្គមស៊ីវិលរំពឹងថាវត្តមានមន្ត្រីជាន់ខ្ពស់របស់សហរដ្ឋអាមេរិកនឹងអាចជំរុញឲ្យរដ្ឋាភិបាលកម្ពុជាគោរពសិទ្ធិមនុស្សនិងស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញជាពិសេសសេរីភាពជាមូលដ្ឋាននិងផលប្រយោជន៍របស់ពលរដ្ឋខ្មែរគ្រប់រូបពួកគាត់យកឃើញបែបនេះបន្ទាប់ពីទីប្រឹក្សាក្រសួងការបរទេសអាមេរិកលោក Dorrit Cholet បានជួបពិភាក្សាជាមួយអ្នកធ្វើការអង្គការសង្គមស៊ីវិលអ្នកសារព័ត៌មានឯករាជ្យ
និងភៀកគីផ្សេងទៀតដើម្បីចង់ដឹងពីទស្សនៈនិងបញ្ហាប្រឈមនៃការអនុវត្តសិទ្ធិនិងការងាររបស់ពួកគេកាលពីថ្ងៃទី10ខែធ្នូបាទលោកមូណារ៉េតរាយការណ៍ព័ត៌មាននេះក្រុមអង្គការសង្គមស៊ីវិលមានក្តីសង្ឃឹមខ្ពស់ថាដំណើរទស្សនកិច្ចរបស់ទីប្រឹក្សាក្រសួងការបរទេសអាមេរិកលោក Derek Charlotte នឹងអាចជួយឲ្យកម្ពុជាដើរទៅរកផ្លូវប្រជាធិបតេយ្យនិងការគ្រប់សិទ្ធិមនុស្សឡើងវិញនាយករងទទួលបន្ទុកផ្នែកសិទ្ធិមនុស្សអង្គការ Liga do លោកអំសំអាតថ្លែងប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី12ខែធ្នូថាស្ថានភាពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបានធ្លាក់ចុះជាបន្តបន្ទាប់ដោយសារតែការធ្វើទុកបុកម្នេញលើសកម្មជនសិទ្ធិមនុស្សសកម្មជនសង្គមបរិស្ថានធនធានធម្មជាតិនយោបាយនិងសកម្មជនផ្សេងទៀតដែលមាននិន្នាការផ្ទុយពីរដ្ឋាភិបាលលោកមើលឃើញថាកន្លងមកមន្ត្រីជាន់ខ្ពស់អាមេរិកដែលមកទស្សនកិច្ចនៅកម្ពុជាតែងតែយកចិត្តទុកដាក់និងផ្ដោតលើបញ្ហាទាំងអស់នេះលោកជឿថាក្រោយវត្តមានរបស់មន្ត្រីជាន់ខ្ពស់នៃក្រសួងការបរទេសអាមេរិកជាមួយនឹងភាគីពាក់ព័ន្ធនឹងអាចបន្ធូរបន្ថយភាពតានតឹងរវាងអាមេរិកនិងកម្ពុជាជាពិសេសការរឹតបន្តឹងលើសិទ្ធិសេរីភាពប្រជាពលរដ្ឋនិងសិទ្ធិនយោបាយជាដើមនោះនៅក្នុងកលសាទីទី1យើងឃើញថាភាពតានតឹងរវាងកម្ពុជានិងសហរដ្ឋអាមេរិកដែលកំពុងកើតឡើងពេលបច្ចុប្បន្នក៏វាអាចជាការមួយការជជែកពិសាគ្នាដើម្បីស្វែងយល់ពីគ្នាទៅវិញទៅមកទៅលើករណីបែបនេះហើយទី2គឺការជំរុញការលើកកម្ពស់លទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាស្រដៀងគ្នានេះដែរប្រធានផ្នែកកម្មវិធីស្រាវជ្រាវនិងតស៊ូមតិនៃសមាគមបណ្ដាញយុវជនកម្ពុជា CYN លោកហេងកំហុងលើកឡើងថាបច្ចុប្បន្នអ្នកការពារបរិស្ថាននិងធនធានធម្មជាតិមិនមានសិទ្ធិពេញលេញដើម្បីបំពេញកិច្ចការងាររបស់ខ្លួនស្របតាមច្បាប់នោះទេពីព្រោះពួកគាត់ត្រូវរងការយាយីពីអាជ្ញាធរជាហូរហែហើយអ្នកខ្លះត្រូវទទួលរងការចាប់ប្រកាន់តាមប្រព័ន្ធតុលាការនិងចាប់ខ្លួនដាក់ពន្ធនាគារថែមទៀតផងយុវជនរូបនេះសង្កេតឃើញថាសហរដ្ឋអាមេរិកដើរតួនាទីយ៉ាងសំខាន់លើកិច្ចការងារទាំងនេះលោកសង្ឃឹមថាដំណើរទស្សនកិច្ចនេះនឹងជួយរដ្ឋាភិបាលកម្ពុជាគិតគូរឡើងវិញនៅការរដ្ឋបတ်លើអង្គការសមាគមនិងអ្នកការពារបរិស្ថាននៅតាមសមាគមមូលដ្ឋានដោយងាកមករកការគោរពសិទ្ធិមនុស្សនិងលើកទឹកចិត្តឲ្យពួកគាត់ចូលរួមនៅក្នុងកិច្ចការការពារបរិស្ថានតទៅទៀតបាទដំណើរទស្សនកិច្ចពិភាក្សារបស់សហរដ្ឋអាមេរិកមកកាន់ប្រទេសកម្ពុជាខ្ញុំរំពឹងទៅលើរឿងទី1អាចចូលរួមជជែកនឹងធ្វើការបើកចំហសិទ្ធិសេរីភាពឡើងវិញនៅក្នុងប្រទេសកម្ពុជាចំពោះការចូលរួមការពារធនធានជាតិសិទ្ធិមនុស្សហើយនឹងការអនុវត្តសិទ្ធិសេរីភាពជាមួយឋានផ្សេងទៀតទី2ក៏រំពឹងដែរថានឹងមានភាពប្រសើរឡើងរវាងទំនាក់ទំនងកម្ពុជាអាមេរិកយើងឃើញថាមួយរយៈនេះមានការលើកឡើងមួយចំនួនរវាងរដ្ឋនិងរដ្ឋនឹងការដាក់ទណ្ឌកម្មឯនឹងបាទជារឿងមួយមិនល្អនោះទេសម្រាប់ខ្ញុំក្នុងនាមជាពលរដ្ឋខ្មែរតែខ្ញុំរំពឹងថានឹងមានការដោះស្រាយបញ្ហាទាំងអស់នេះហើយធ្វើឲ្យដំណាក់ដំណងមានភាពប្រក្រតីពេញលេញឡើងវិញការលើកឡើងនេះធ្វើឡើងបន្ទាប់ពីទីប្រឹក្សាក្រសួងការបរទេសអាមេរិកលោក Derek Charlotte កាលពីថ្ងៃទី10ខែធ្នូបានជួបជាមួយនឹងអ្នកធ្វើការងារផ្នែកសិទ្ធិមនុស្សប្រជាធិបតេយ្យអ្នកការពារសិទ្ធិការងារនិងអ្នកសារព័ត៌មានឯករាជ្យជាដើមដើម្បីចង់ដឹងអំពីទស្សនៈនឹងបញ្ហាប្រឈមនៃការអនុវត្តសិទ្ធិនិងការងាររបស់ពួកគេនៅក្នុងជំនួបនោះលោកបញ្ជាក់ថាការលើកកម្ពស់ការគោរពសិទ្ធិមនុស្សគឺជាការងារស្នូលនៃគោលនយោបាយការបរទេសរបស់សហរដ្ឋអាមេរិកនៅក្នុងប្រទេសកម្ពុជានិងនៅជុំវិញពិភពលោកជាមួយគ្នានេះលោក Derek Charlotte បានយកចិត្តទុកដាក់ជាខ្លាំងអំពីបញ្ហាបរិស្ថាននិងធនធានទឹកនៅកម្ពុជាហើយលោកមានប្រសាសន៍ថាសហរដ្ឋអាមេរិកគឺជាដៃគូជាប់លាប់នៅក្នុងតំបន់ដែលបានផ្ដល់ការគាំទ្រដល់ការគ្រប់គ្រងធនធានធម្មជាតិនិងទឹកនេះលោក Derek Charlotte ក៏បានឲ្យដឹងលើបណ្ដាញសង្គម Twitter របស់លោកកាលពីថ្ងៃទី11ខែធ្នូថាក្នុងជំនួបជាមួយនឹងក្រុមអ្នកសារព័ត៌មានពួកគេបានសាកសួរលោកអំពីវិបត្តិនៅក្នុងប្រទេសមីយ៉ាន់ម៉ាឬក៏ភូមាហើយនឹងទួលនីតិអ្វីខ្លះដែលអាស៊ានអាចធ្វើបានដើម្បីដោះស្រាយរឿងនេះទន្ទឹមនឹងនេះលោកគូបញ្ជាក់ថាសារព័ត៌មានសេរីនិងឯករាជ្យដើរតួនាទីសំខាន់សម្រាប់ភាពជោគជ័យនៃការរីកចម្រើននៃលទ្ធិប្រជាធិបតេយ្យទីភ្នាក់ងារសារព័ត៌មានអាមេរិក AP បានរាយការណ៍កាលពីថ្ងៃទី10ខែធ្នូថានៅក្នុងដំណើរទស្សនកិច្ចនោះទីប្រឹក្សាក្រសួងការបរទេសអាមេរិកក៏បានលើកឡើងសារជាថ្មីអំពីកង្វល់របស់អាមេរិកជុំវិញការពាក់ព័ន្ធរបស់ចិនក្នុងគម្រោងអភិវឌ្ឍកំពង់ផែកងទ័ពជើងទឹករៀមនៅឯខេត្តបរសៃអនុលោកគូបញ្ជាក់ថាសហរដ្ឋអាមេរិកចង់ឃើញកម្ពុជាបង្ហាញពីដំណាភាពចេតនាពិតប្រាកដនិងវិសាលភាពនៅក្នុងទំនាក់ទំនងជាមួយចិននៅក្នុងរឿងនេះព្រមទាំងថាតើចិនកំពុងតែធ្វើអ្វីខ្លះនៅឯកំពង់ផែកងទ័ពជើងទឹករៀមនោះក្រសួងការបរទេសកម្ពុជាពុំបានលើកឡើងអំពីចំណុចទាំងនេះនោះទេសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាកាលពីថ្ងៃទី11ខែធ្នូថាទីប្រឹក្សាក្រសួងការបរទេសសហរដ្ឋអាមេរិកលោក Derek Charlotte បានអះអាងថាអាស៊ានគឺជាចំណុចស្នូលសម្រាប់គោលនយោបាយការបរទេសរបស់សហរដ្ឋអាមេរិកនៅតំបន់ Indo-Pacific
សេចក្តីប្រកាសព័ត៌មានដដែលថាជំនួបរវាងភាគីទាំងពីរបានពិភាក្សាគ្នាជាច្រើនជាមួយអំពីទំនាក់ទំនងជាដៃគូសន្តិភាពអាស៊ាននិងសហរដ្ឋអាមេរិករួមទាំងការឆ្លើយតបនឹងជំងឺ COVID-19 និងការស្ដារសេដ្ឋកិច្ចឡើងវិញក្រោយបញ្ចប់ជំងឺរាតត្បាតជាសកលនេះការបំពេញទស្សនកិច្ចរបស់ទីប្រឹក្សាក្រសួងការបរទេសសហរដ្ឋអាមេរិកស្របពេលដែលប្រទេសមហាអំណាចមួយនេះបានដាក់ទណ្ឌកម្មជាបន្តបន្ទាប់លើរដ្ឋាភិបាលកម្ពុជានិងមន្ត្រីយោធាជាន់ខ្ពស់កម្ពុជាហើយនៅចុងក្រោយអាមេរិកបានបន្ថែមទណ្ឌកម្មថ្មីមួយទៀតគឺការដាក់ទណ្ឌកម្មរដ្ឋបិទអាវុធនិងសម្ភារៈយោធាមកឲ្យកម្ពុជាវិទ្យុអាស៊ីសេរីមិនទាន់អាចតកតងប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផាននិងអ្នកនាំពាក្យក្រសួងការបរទេសលោកកុយគួងដើម្បីបញ្ជាក់បន្ថែមជំរឿងនេះបានទេនៅថ្ងៃទី12ខែធ្នូដោយទូរស័ព្ទចូលតែពុំមានអ្នកទទួលសហគមន៍ជាតិនិងអន្តរជាតិបានវិតម្លាយអំពីការធ្លាក់ចុះដុនដាបនៃការគោរពសិទ្ធិមនុស្សនៅកម្ពុជាទន្ទឹមនឹងការកំទេចដៃគូប្រជែងធំរបស់ខ្លួននេះរដ្ឋាភិបាលលោកហ៊ុនសែនក៏បានវិបង្ក្រាបអត់ស្រាក់ស្រានទៅលើក្រុមអង្គការសង្គមស៊ីវិលសហជីពនិងស្ថាប័នព័ត៌មានឯករាជ្យផងដែរជាពិសេសការរឹតបន្តឹងសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋទាំងនៅក្នុងសង្គមនិងនៅលើប្រព័ន្ធអ៊ីនធឺណិតកាលពីខែមិថុនាអនុរដ្ឋមន្ត្រីការបរទេសអាមេរិកអ្នកស្រី Wendy Sherman បានមកបំពេញទស្សនកិច្ចនៅកម្ពុជាដោយបញ្ជាក់ប្រាប់រដ្ឋាភិបាលឯកបកលោកហ៊ុនសែនអំពីសារៈសំខាន់នៃសិទ្ធិមនុស្សនិងកិច្ចការពារសេរីភាពជាមូលដ្ឋានដែលជាគ្រឹះនៃទំនាក់ទំនងទ្វេភាគីរវាងប្រទេសទាំងពីរអ្នកស្រីបានជំរុញរដ្ឋាភិបាលកម្ពុជាគោរពតាមការបដិញ្ញាចិត្តថ្នាក់ជាតិនិងអន្តរជាតិអំពីការគោរពសិទ្ធិមនុស្សហើយធានាឲ្យបានផងដែរនៅកិច្ចគាំពារដល់សិទ្ធិកម្មករនិងនិយោជិតជាងនេះទៅទៀតអ្នកស្រីបានអំពាវនាវដល់អាជ្ញាធរកម្ពុជាឲ្យទម្លាក់ចោលរាល់បទចោទប្រកាន់ដែលមានចរិតនយោបាយលើអ្នកនយោបាយប្រឆាំងអ្នកសារព័ត៌មាននិងសកម្មជនជាបន្ទាន់ម្យ៉ាងវិញទៀតអ្នកស្រីជំរុញឲ្យរដ្ឋាភិបាលបើកលំហនយោបាយនិងសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋឡើងវិញនៅមុនការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2022និងការបោះឆ្នោតតំណាងរាស្ត្រឆ្នាំ2023ខាងមុខព្រមទាំងធ្វើយ៉ាងណារក្សាអព្យាក្រឹតភាពនៅក្នុងគោលនយោបាយការបរទេសរបស់ខ្លួនខ្ញុំបាទមូណារ៉េតវិទ្យុអាស៊ីសេរីប្រធានាធិបតី Washington បាទលោកអ្នកនាងជាទីមេត្រីអ្នកច្បាប់ភ្នាក់ផ្អើលនឹងព្រឹត្តិកម្មរបស់ក្រុមមេធាវីរដ្ឋាភិបាលលោកហ៊ុនសែនដែលចេញសេចក្តីថ្លែងការណ៍គម្រាមកំហែងដល់មេធាវីអន្តរជាតិជំវិញការបញ្ចេញមតិក្នុងពេលដែលខ្លំមើលភាពមិនប្រក្រតីក្នុងដំណើរការជំនុំជម្រះក្តីលើករណីកញ្ញាសេងធារីបាទលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានលម្អិតអំពីរឿងនេះនៅពេលបន្តិចទៀតនេះបាទលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីក្រៅពីស្ដាប់នឹងទស្សនាការផ្សាយរបស់យើងតាមបណ្ដាញសង្គម Facebook និង YouTube លោកអ្នកនាងក៏អាចស្ដាប់ការផ្សាយរបស់ Visu Accessory តាមវិទ្យុរលកធាតុអាកាសខ្លីឬ Shortwave ដែលមានកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32 ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25 ម៉ែត្រចំណែកឯពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្របាទលោកអ្នកនាងជាទីមេត្រីព្រះអង្គបូបេតបាននិមន្តចាកចេញពីប្រទេសថៃដោយសុវត្ថិភាពហើយកាលពីយប់រំលងអាទិត្យថ្ងៃទី12ខែធ្នូពេលនេះព្រះអង្គកំពុងគង់នៅលើយន្តហោះដែលធ្វើដំណើរទៅកាន់ប្រទេសស្វីសដែលជាទឹកដីសេរីភាពដែលព្រះអង្គទទួលបានសិទ្ធិជ្រប់កាន់ផ្នែកនយោបាយព្រះអង្គមានសង្ឃដីកាប្រាប់វិសុអេស៊ីសេរីនៅមុនពេលនិមន្តឡើងយន្តហោះថានៅពេលនេះព្រះអង្គមានសុវត្ថិភាពស្ទើរតែ 100% ព្រះអង្គបញ្ជាក់ថាអាញាធនតោប្រវេសថៃបានអនុញ្ញាតឲ្យព្រះអង្គចាកចេញពីប្រទេសថៃក្រោយពីមានកិច្ចសម្របសម្រួលនឹងការខ្លំមើលពីតំណាងស្ថានទូតស្វីសប្រចាំប្រទេសថៃការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិជនភៀសខ្លួននិងអង្គការខ្លំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ព្រះអង្គបូបេតមានសង្ឃដីកាថានៅពេលដែលព្រះអង្គទៅដល់ទឹកដីស្វីសព្រះអង្គនឹងនិមន្តទៅគង់នៅវត្តជាមួយនឹងប្រតិជនលួនសវ៉ាតព្រះអង្គបញ្ញាថាព្រះអង្គនឹងបន្តធ្វើសកម្មភាពចូលរួមជួយសង្គមកម្ពុជាដដែលបើទោះបីជាព្រះអង្គទៅដល់ប្រទេសស្វីសក៏ដោយចំណាប់អារម្មណ៍អាត្មាពេលនេះបានន័យថានិយាយទៅអាត្មានៅតែរឿងមុំនៅតែរឿងមុំដដែលហើយក៏សប្បាយចិត្តដែរដោយសារបើសិនតែយើងរស់នៅលើប្រទេសថៃទេគេនៅចាប់បញ្ជូនយើងទៅស្រុកខ្មែរក៏អាចទុកយើងទៅអាត្មានៅបានយ៉ាងយូរទៅមួយខែដាច់ខែណាស់ហើយអញ្ចឹងណា
ឯតពេលខាងទូតខាងអង្គការហើយគេជំរុញអាត្មាលើមើលថាគណៈបរំពេលនេះសប្បាយចិត្តតែការងារដែលយើងធ្លាប់ធ្វើកន្លងមកការតស៊ូមតិការពីប្រិឈើហើយនឹងបញ្ហាដីធ្លីនៅស្រុកខ្មែរជាដើមជាពិសេសគឺបញ្ហាស្ថានភាពនយោបាយមានន័យថាអាត្មានៅទៅចូលរួមនៅទៅតាមដាននៅតែនិយាយនៅទៅទៅសេពោះតាមដានសង្គម Facebook ដើម្បីទៅតិចច្រើនយ៉ាងណាតែអាត្មានៅតែបញ្ចេញមតិនៅតែបញ្ចេញមតិពីនឹងមកព្រះអង្គបូបេតថ្លែងអំណរគុណដល់ប្រទេសស្វីសដែលបានយល់ព្រមទទួលយកព្រះអង្គទៅជ្រកកោននៅលើទឹកដីរបស់ខ្លួនព្រះអង្គក៏បានថ្លែងអំណរគុណដល់អង្គការជាតិនិងអន្តរជាតិព្រមទាំងពលរដ្ឋខ្មែរទាំងអស់ដែលបានតាមដាននិងឃ្លាំមើលករណីព្រះអង្គកាលពីពេលកន្លងមកទន្ទឹមនឹងនេះព្រះអង្គស្នើឲ្យប្រទេសថៃនិងអាញាធរថៃប្រទេសនេះធ្វើយ៉ាងណាត្រូវគោរពសិទ្ធិមនុស្សជាពិសេសសិទ្ធិរបស់ជនភៀសខ្លួននិងត្រូវបញ្ឈប់រាល់ការធ្វើទុកបុកម្នេញណាមួយទៅលើជនភៀសខ្លួនដែលគួរតែទទួលបាននូវកិច្ចគាំពារពិសេសតែមិនត្រូវចាប់បញ្ជូនពួកគេទៅប្រទេសដើមវិញឡើយបើពុំនោះទេព្រះអង្គមានសន្និការថាប្រទេសថៃនឹងរងនឹងការរិះគន់ពីសហគមន៍អន្តរជាតិព្រះអង្គបូបេតត្រូវបានអាជ្ញាធរថៃចាប់ប្រកាយនិងផ្សឹកការពីថ្ងៃទី1ខែធ្នូទាំងដែលព្រះអង្គទទួលបានសិទ្ធិជាជនភៀសខ្លួនពីឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនព្រះអង្គត្រូវបានដោះលែងឲ្យមានសេរីភាពវិញកាលពីថ្ងៃទី3ខែធ្នូក្រោយពីមានប្រតិកម្មនិងអន្តរាគមន៍ជាច្រើនពីអង្គការអន្តរជាតិនិងតំណាងរាជប្រទេសថៃផងព្រះអង្គបានភៀសប្រកាយទៅគង់នៅប្រទេសថៃកាលពីខែវិច្ឆិកាឆ្នាំ2020ដើម្បីគេចចេញពីការតាមចាប់ខ្លួនរបស់អាជ្ញាធរកម្ពុជាក្រោយពីព្រះអង្គបានចូលរួមតវ៉ាដោយសន្តិវិធីដើម្បីទាមទារឲ្យដោះលែងមេដឹកនាំសហជីពលោករងឈុនក្នុងពេលគង់នៅប្រទេសថៃព្រះអង្គតែងតែបង្ហោះសាររិះគន់រដ្ឋាភិបាលលោកហ៊ុនសែនក្នុងរឿងរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យព្រមទាំងបំផ្លិចបំផ្លាញធនធានធម្មជាតិជាដើមបាទលោកអ្នកនាងជាទីមេត្រីអ្នកខ្លះមើលសិទ្ធិមនុស្សនិងព្រះសង្ឃដែលជឿឆ្អាលបញ្ហាសង្គមជាតិទាមទាររដ្ឋាភិបាលលុបចោលសេចក្តីព្រាងច្បាប់ស្តីពីសាសនាដែលបង្កើតឡើងក្នុងគោលដៅដាក់ទោសទណ្ឌដល់ព្រះសង្ឃដែលចូលរួមធ្វើបាតកម្មព្រះសង្ឃយល់ថាសេចក្តីព្រាងច្បាប់ថ្មីនេះប៉ះពាល់ដល់សិទ្ធិរបស់ព្រះសង្ឃធ្ងន់ធ្ងរនិងផ្ទុយពីរដ្ឋធម្មនុញ្ញបាទអ្នកស្រីសុជីវីរាយការណ៍អំពីរឿងនេះអ្នកខ្លាំមើលសិទ្ធិមនុស្សនិងព្រះសង្ឃមួយចំនួនទាមទាររដ្ឋាភិបាលលុបចោលសេចក្តីព្រាងច្បាប់ស្តីពីសាសនាព្រោះមេត្រាមួយចំនួននៅក្នុងសេចក្តីព្រាងច្បាប់ថ្មីនេះមានលក្ខណៈបំពានលើសិទ្ធិរបស់ព្រះសង្ឃមិនឲ្យចូលរួមសកម្មភាពសង្គមនិងនយោបាយអ្នកខ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសម្បត្តិយល់ថាក្រៅពីតួនាទីគោរពប្រតិបត្តិសាសនាព្រះសង្ឃក៏មានតួនាទីសំខាន់ផងដែរក្នុងការអប់រំមនុស្សឲ្យដើរលើផ្លូវល្អព្រមទាំងចូលរួមក្នុងកិច្ចការសង្គមផ្សេងៗលោកបន្តថាច្បាប់ស្តីពីសាសនានេះមិនគួរអនុម័តនោះទេព្រោះជាការរឹតបន្តឹងសិទ្ធិសេរីភាពរបស់ព្រះសង្ឃយ៉ាងពិតប្រាកដក្នុងការចូលរួមសកម្មភាពសង្គមហើយចំពោះការកំណត់ទោសទណ្ឌវិញគឺមានលក្ខណៈធ្ងន់ធ្ងរមិនអាចទទួលយកបានអត់មានច្បាប់ណាមួយហាមព្រះសង្ឃកើតនៅលើជីវភាពនយោបាយទេវាព្រោះកន្លងមកយើងឃើញព្រះសង្ឃមានសិទ្ធិក្នុងការបោះឆ្នោតអីជាដាច់តែអញ្ចឹងវាអត់មានអីហាមទេហើយបើសិនជាពុទ្ធអវាទឬក៏នៅក្នុងធម៌ប្រពុតក៏ដូចជាអត់មានហាមគាត់ទាក់ទងនឹងបញ្ហាទាំងអស់ទាំងផងដែរវាជាសេរីភាពរបស់មនុស្សព្រោះព្រះសង្ឃក៏ជាមនុស្សដូចគ្នាការលើកឡើងនេះគឺបន្ទាប់ពីក្រសួងធម្មការនិងសាសនាកំពុងរៀបចំសេចក្តីព្រាងច្បាប់ថ្មីស្តីពីសាសនាក្នុងព្រះរាជាណាចក្រកម្ពុជាដែលមានមេត្រាមួយចំនួនហាមប្រាមមិនឲ្យព្រះសង្ឃចូលរួមធ្វើបាតុកម្មឬតវ៉ាអ្វីមួយឡើយដំបូងឡើយសេចក្តីព្រាងច្បាប់នេះត្រង់មេត្រា35ចែងថាព្រះសង្ឃព្រះពុទ្ធសាសនាដែលមានចេតនាចូលរួមធ្វើបាតុកម្មកោតកម្មកុបកម្មដើម្បីប្រឆាំងឬប្រឆាំងនឹងគណបកនយោបាយណាមួយត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី7ទៅដល់15ឆ្នាំដោយមិនគិតពីទោសដទៃទៀតដែលមានចែងនៅក្នុងក្រមព្រហ្មទណ្ឌកម្ពុជាប៉ុន្តែក្រោយមកដោយសារមានការរិះគន់ច្រើនទើបមានការកែប្រែត្រង់មាត្រា35នេះឡើងវិញដោយដាក់ថាបុព្វជិតសាសនាទាំងអស់ធ្វើសកម្មភាពចូលរួមបាតុកម្មកោតកម្មកុបកម្មដើម្បីប្រឆាំងនឹងអាញាធរសាធារណៈនិងរាជរដ្ឋាភិបាលត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី6ខែដល់5ឆ្នាំដោយមិនគិតពីទោសដទៃទៀតដែលមានចែងនៅក្នុងក្រមព្រហ្មទណ្ឌ
ព្រះសង្ឃមួយអង្គដែលតែងចូលរួមការតវ៉ាយ៉ាងសកម្មជាមួយសកម្មជនដីធ្លីនិងផ្ទះសម្បែងនិងធ្លាប់ទទួលបានពានរង្វាន់ផ្នែកសិទ្ធិមនុស្សផងនោះព្រះដេចប្រគុណលួនសវ៉ាតបានបង្ហោះសាររិះគន់លើបណ្ដាញសង្គម Facebook កាលពីថ្ងៃទី9ខែធ្នូថាសេចក្តីព្រៀងច្បាប់ថ្មីនេះកំពុងតែរំលោភទៅលើគោលការណ៍ដើមនៃពុទ្ធបញ្ញត្តិរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលរបស់ប្រទេសជាតិនិងសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សព្រះអង្គស្នើឲ្យលុបចេញនិងកែប្រែនៅមាត្រាមួយចំនួននៃសេចក្តីព្រៀងច្បាប់ថ្មីនេះឆ្លើយតបចំពោះបញ្ហានេះរដ្ឋលេខាធិការក្រសួងធម្មការនិងសាសនាលោកសេងសុមនីប្រាប់វិទ្យុអាស៊ីសេរីថាសេចក្តីព្រៀងច្បាប់ស្តីពីសាសនាមិនមានបំណងបំបិទសិទ្ធិសេរីភាពនោះទេគឺរដ្ឋាភិបាលនិងក្រសួងធម្មការធ្វើឡើងនៅក្នុងគោលបំណងរក្សាភាពសុខសាន្តនៅក្នុងសាសនាតែប៉ុណ្ណោះដោយសេចក្តីព្រៀងច្បាប់សាសនានេះមានការចូលរួមពីគ្រប់ភាគីសាសនាទាំងអស់រួមទាំងអ្នកជំនាញផងដែរក្នុងការកំណត់ទូទាត់ផ្សេងផ្សេងទោះយ៉ាងណាលោកថានេះគ្រាន់តែជាសេចក្តីព្រៀងច្បាប់ប៉ុណ្ណោះហើយមហាជននៅតែអាចស្នើសុំឲ្យមានការកែប្រែត្រង់ចំណុចខុសឆ្គងបានបាទនេះគឺយើងធ្វើដើម្បីបម្រើផលប្រយោជន៍ដល់សាសនាដល់ប្រជាជនដល់ប្រទេសជាតិអញ្ចឹងអត់មានអីទៅខុសចំណុចនោះទេអ្វីដែលយើងត្រូវចូលរួមគួរតែឥឡូវយើងមានពីបលអីឬក៏ស្មពអីយើងដាក់បំពេញបន្ថែមមកដើម្បីឲ្យកាន់តែល្អប្រសើរហើយអនុវត្តទាំងអស់គ្នាបាទទោះជាយ៉ាងណាអតីតព្រះសង្ឃដែលត្រូវអាជ្ញាធរចាប់ផ្សឹកព្រោះមានគម្រោងតវ៉ាអហិង្សាទាមទារយុត្តិធម៌សង្គមនិងជាសមាជិកក្រុមខ្មែរថាវរៈលោកកើតសារាយនៅតែយល់ឃើញថាសេចក្តីព្រៀងច្បាប់សាសនានេះពុំឆ្លើយតបទៅនឹងការធានាភាពសុខដុមរមនានៃសាសនាទេប៉ុន្តែមានលក្ខណៈរដ្ឋបិទសិទ្ធិសេរីភាពនិងទាញព្រះសង្ឃឲ្យខិតឆ្ងាយពីបញ្ហាសង្គមជាតិទៅវិញបើសិនបើជាច្បាប់នេះត្រូវបានអនុម័តហើយយកមកប្រើប្រាស់នោះផលប៉ះពាល់នោះគឺវាទៅលំទៅវិញណាច្បាប់វាមានប្រឡោះក្នុងការទាញនៅសកម្មភាពនោះឲ្យចូលទៅជាបទល្មើសអាហ្នឹងគឺវាគំរាមកំហែងខ្លាំងមែនទែនទៅដល់សកម្មភាពប្រសង់ជាពិសេសនោះគឺឲ្យប្រសង់នោះទីស្ទាក់ស្ទើរហើយបើសិនជាប្រសង់ណាហ៊ានធ្វើនោះក៏គេអាចនឹងយកច្បាប់នោះមកដាក់សម្រាប់ថាអ្នកឯងបានធ្វើសកម្មភាពនោះទុយឬក៏រំលោភទៅលើច្បាប់នោះទន្ទឹមនឹងនេះលោកក៏ស្នើឲ្យក្រសួងធម្មការនិងសាសនាគិតគូរឡើងវិញនិងលុបចោលនៅមាត្រាមួយចំនួននៃសេចក្តីព្រៀងច្បាប់ស្តីពីសាសនានេះដោយជំនួសមកវិញនៅមាត្រាណាដែលលើកស្ទួយដល់តម្លៃសាសនានិងសិទ្ធិសេរីភាពរបស់ព្រះសង្ឃនៅក្នុងសកម្មភាពសង្គមនេះខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភិរដ្ឋនី Washington បាទនៅខេត្តប៉ៃលិនឥឡូវវិញមន្ត្រីអង្គការសង្គមស៊ីវិលរិះគន់អាជ្ញាធរខេត្តនេះថាបានបង្កើនការរឹតបន្តឹងខ្លាំងដល់ខ្លួនធ្វើឲ្យពិបាកបំពេញការងារក្នុងមូលដ្ឋានប្រតិកម្មរបស់អង្គការសង្គមស៊ីវិលនេះធ្វើឡើងក្រោយពេលអាជ្ញាធរខេត្តនេះមិនឲ្យមន្ត្រីសង្គមស៊ីវិលចុះទៅអប់រំផ្សព្វផ្សាយការយល់ដឹងពីហានិភ័យនៃការធ្វើចំណាកស្រុកដល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានដែលខុសពីការណែនាំរបស់ក្រសួងមហាផ្ទៃបាទលោកមេរិតរៀបការអំពីរឿងនេះដូចតទៅមន្ត្រីសង្គមស៊ីវិលរិះគន់ថាវិធានការរបស់អាជ្ញាធរខេត្តប៉ៃលិនគឺជាការរឹតបន្តឹងដោយខុសច្បាប់ចំពោះសេរីភាពបំពេញការងាររបស់អង្គការសង្គមស៊ីវិលនិងជាការដើរចាក់ឆ្ងាយពីគន្លងប្រជាធិបតេយ្យមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ខេត្តបាត់ដំបងនិងខេត្តប៉ៃលិនលោកយិនមៃលីប្រាប់វិទ្យុស៊ីស្រីនៅថ្ងៃទី12ខែធ្នូថាអាជ្ញាធរខេត្តប៉ៃលិននិងស្រុកសាលាក្រៅមិនអនុញ្ញាតឲ្យលោកចុះផ្សព្វផ្សាយអប់រំការយល់ដឹងអំពីហានិភ័យនៃការធ្វើចំណាកស្រុកដោយខុសច្បាប់នឹងការប្រាប្រាស់អំពើហិង្សាលើគ្រួសារដល់ពលរដ្ឋនោះទេបើទោះបីជាលោកបានដាក់លិខិតទៅអាជ្ញាធរស្រុកនិងសាលាខេត្តរួចហើយយ៉ាងណាក៏ដោយក្តីមន្ត្រីអង្គការសង្គមស៊ីវិលរូបនេះគ្រងនឹងរៀបចំពិធីនេះនៅឃុំស្ទឹងត្រង់ស្រុកសាលាក្រៅដែលមានប្រជាពលរដ្ឋប្រមាណ30នាក់ចូលរួមលោកយិនមៃលីចាត់ទុកវិធានការរបស់អាជ្ញាធរខេត្តនេះថាគឺជាការរឹតបន្តឹងសិទ្ធិសេរីភាពនៃការជួបប្រជុំរបស់អង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនេះដែលខ្ញុំមានការកាន់តែមានការសោកស្ដាយចំពោះបញ្ហាហ្នឹងដែលយើងនិយាយពីរឿងសត្វដៃគូมันអាចខ្វះបានហើយផលប្រយោជន៍គឺប្រជាពលរដ្ឋជាអ្នកទទួលបានផលប្រយោជន៍ដល់ពេលយើងធ្វើអញ្ចឹងផលប្រយោជន៍គឺបាត់ប្រជាពលរដ្ឋបាត់ហើយអាហ្នឹងបើយើងនិយាយទៅជាកតាបកិច្ចរបស់អាជ្ញាធររបស់រដ្ឋាភិបាលក្នុងការបំពេញជូនប្រជាពលរដ្ឋរបស់ខ្លួននៅពេលដែលរដ្ឋាភិបាលនៅពេលដែលអាជ្ញាធរខ្វះចន្លោះมันអាចបំពេញបានយើងជាសង្គមស៊ីវិលយើងត្រូវទៅបំពេញចន្លោះខ្វះខាតនេះ
ប្រតិកម្មរបស់មន្ត្រីសង្គមសវរុនេះធ្វើឡើងក្រោយពីអភិបាលស្រុកស្លាក្រៅបានចេញលិខិតបដិសេធទៅនឹងសំណើរបស់សមាគមការពារសិទ្ធិមនុស្សអាត់ហុកដែលគ្រោងនឹងចុះផ្សព្វផ្សាយអំពីការយល់ដឹងអំពីហានិភ័យនៃការធ្វើចំណាកស្រុកខុសច្បាប់អំពើហិង្សាក្នុងគ្រួសារនិងការកេងប្រវ័ញ្ចកម្លាំងពលកម្មដល់ប្រជាពលរដ្ឋនៅក្នុងខេត្តនេះវិសុវស៊ីស្រីមិនអាចសុំការអត្ថាធិប្បាយពីអភិបាលខេត្តប៉ៃលិនអ្នកស្រីបានស្រីមុំដើម្បីឆ្លើយតបទៅនឹងការលើកឡើងរបស់មន្ត្រីសង្គមសិវិលនេះបាននៅឡើយទេនៅថ្ងៃទី12ខែធ្នូដោយអ្នកស្រីទទួលទូរស័ព្ទតែមិននិយាយក៏ប៉ុន្តែអភិបាលស្រុកស្លាក្រៅលោកសំសារ៉េតបានបញ្ជាក់នៅក្នុងលិខិតចុះថ្ងៃទី8ខែធ្នូថាមូលហេតុដែលមិនអនុញ្ញាតឲ្យសង្គមសិវិលចុះផ្សព្វផ្សាយការយល់ដឹងដល់ប្រជាជននោះគឺដើម្បីចូលរួមទប់ស្កាត់ការរីករាលដាលនៃមេរោគ COVID-19 បំលែងខ្លួនថ្មីឈ្មោះអូមីក្រុងដែលមេរោគនេះកំពុងផ្ទុះឡើងនៅប្រទេសថៃទោះជាយ៉ាងណាមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សលោកយិនមេងលីមើលឃើញថាវិធានការរបស់អាជ្ញាធរបែបនេះគឺផ្ទុយពីការណែនាំរបស់ក្រសួងសុខាភិបាលដែលបានប្រកាសបើកប្រទេសឡើងវិញដែលអនុញ្ញាតឲ្យប្រជាពលរដ្ឋរៀបចំមង្គលការនិងបើកសាលារៀននៅទូទាំងប្រទេសព្រមទាំងអនុញ្ញាតឲ្យជួបជុំគ្នាឡើងវិញមានតែខេត្តប៉ៃលិននឹងមួយទេដែលមិនអនុញ្ញាតអញ្ចឹងវាទៅជាប្រទេសកម្ពុជាអនុវត្តស្តង់ដារ2ហើយខេត្តប៉ៃលិនមានការរាតដាលជំងឺកូវីដប្រមាណកើនឡើងទេឬក៏យ៉ាងម៉េចវាអត់មានដែរអត់មានវិធានការរដ្ឋបាលត្រូវចេញវិធានការរដ្ឋបាលរបស់ខេត្តប៉ៃលិនមួយហាមឃាត់ឲ្យជួបប្រមាណដោយនៅរាជធានីភ្នំពេញអាដាមខុនស្រេងគាត់បានចេញលិខិតច្បាស់ណាខ្ញុំបានឃើញវិធានការរដ្ឋបាលហាមឃាត់ការជួបជុំមិនឲ្យលើសពី50នាក់អញ្ចឹងខ្ញុំឆែកមើលខាងវិធានការរដ្ឋបាលខេត្តប៉ៃលិនវាអត់មានសោះតែអញ្ចឹងការឃាត់របស់ខ្ញុំយកស្អីជាមូលដ្ឋានគឺយកអារម្មណ៍អញ្ចឹងធ្វើការតាមអារម្មណ៍ឬក៏ធ្វើការតាមច្បាប់ជុំវិញរឿងនេះប្រជាពលរដ្ឋម្នាក់រស់នៅឃុំស្ទឹងត្រង់ស្រុកសាលាក្រៅលោកស្រីអោមសំអុលសោកស្ដាយដែលអាជ្ញាធរខេត្តនេះហាមមិនឲ្យសង្គមស៊ីវិលចុះអប់រំផ្សព្វផ្សាយការយល់ដឹងដល់ពលរដ្ឋនៅតំបន់ដែលលោកស្រីរស់នៅលោកស្រីបន្តថាសប្ដងថ្ងៃប្រជាពលរដ្ឋនៅខេត្តប៉ៃលិននាំគ្នាឆ្លងដែនទាំងបថុយបឋានទៅរកការងារធ្វើនៅក្នុងប្រទេសថៃស្ងាត់ពីភូមិដោយសារពួកគាត់មានជីវភាពក្រីក្រនិងជំពាក់បំណុលធនាគារពលរដ្ឋរូបនេះសង្កេតឃើញថាការធ្វើចំណាកស្រុកនេះគឺដោយសារតែពលរដ្ឋខ្លះខ្វះការយល់ដឹងហើយចាញ់បោកមេខ្យល់នាំឆ្លងដែនដោយខុសច្បាប់ហើយត្រូវបានអាជ្ញាធរថៃចាប់ដាក់គុកជាច្រើនអ្នកដោយពុំមានអាជ្ញាធរខ្មែរណាម្នាក់ចុះជួយដល់ពួកគាត់នោះទេតំបន់ព្រំដែនខាងខ្ញុំនេះទាំងខ្ញុំទាំងគេមិនដឹងច្បាប់ដឹងច្រឡំអីទេនិយាយចាំពីខ្លាចដល់ពេលអញ្ចឹងទៅប្រជាជនមានអីវាអត់មានអភិវឌ្ឍអីទេក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្ញុំសូមសំណូមពរចង់ឲ្យអាជ្ញាធរនោះគាត់បើកចិត្តឲ្យទលាយឲ្យប្រជាពលរដ្ឋនឹងទទួលយកសង្គមស៊ីវិលឲ្យគេមកពីអំពីច្បាប់ឬអីផ្សេងផ្សេងនឹងឲ្យគាត់ទទួលបានព័ត៌មានឬក៏ច្បាប់ផងប្រជាពលរដ្ឋនឹងឲ្យអ្នកប្រាប់ថាចំណុចនេះចំណុចនេះកាលពីឆ្នាំ2018រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសុកខេងបានចេញលិខិតណែនាំដល់អភិបាលខេត្តរាជធានីទាំងអស់ឲ្យពង្រឹងកិច្ចសហប្រតិបត្តិការជាមួយសមាគមអង្គការមិនមែនរដ្ឋាភិបាលនិងសហគមន៍នានានៅតាមមូលដ្ឋានដែលបានចុះបញ្ជីត្រឹមត្រូវតាមផ្លូវច្បាប់លោកដដែលបញ្ជាក់ថាអង្គការសង្គមស៊ីវិលទាំងនេះមានសិទ្ធិសេរីភាពពេញលេញនៅក្នុងការធ្វើសកម្មភាពស្របច្បាប់ដោយមិនចាំបាច់ជូនដំណឹងដល់អាជ្ញាធរមូលដ្ឋានរយៈពេល3ថ្ងៃមុនពេលចុះធ្វើសកម្មភាពនោះឡើយថ្មីៗនេះទៀតសោតអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកបញ្ហាសិទ្ធិមនុស្សប្រចាំនៅប្រទេសកម្ពុជាលោកវិទិតមន្តបនក៏បានព្រមាននៅក្នុងសេចក្តីថ្លែងការណ៍ថាកម្ពុជាកំពុងតែដើរថយក្រោយដែលងាកចេញពីការគោរពសិទ្ធិមនុស្សនិងគន្លងប្រជាធិបតេយ្យលោកបញ្ជាក់ថាទោះបីជាប្រទេសកម្ពុជាមានអង្គការសមាគមប្រមាណ 5,000 ក៏ដោយក៏អង្គការដែលធ្វើការផ្នែកសិទ្ធិមនុស្សលើកស្ទួយលទ្ធិប្រជាធិបតេយ្យនិងបរិស្ថានកំពុងជួបនឹងការលំបាកជាខ្លាំងនៅក្នុងការអនុវត្តការងាររបស់ពួកគេជាពិសេសជាមួយអាជ្ញាធរមូលដ្ឋានមន្ត្រីសង្គមស៊ីវិលឲ្យដឹងថាប្រសិនបើអាជ្ញាធរខេត្តប៉ៃលិននៅតែមិនព្រមបើកចំហសេរីភាពនៃការជួបប្រជុំរបស់ពលរដ្ឋនិងអង្គការសង្គមស៊ីវិលនោះទេនោះលោកនឹងលើករឿងនេះនៅក្នុងជំនួបជាមួយក្រសួងមហាផ្ទៃនាពេលខាងមុខដើម្បីឲ្យដឹងអំពីទង្វើរបស់អាជ្ញាធរមូលដ្ឋានដែលបានអនុវត្តផ្ទុយពីលិខិតណែនាំរបស់ក្រសួងមហាផ្ទៃខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកអ្នកនាងជាទីមេត្រី
អ្នកច្បាប់ភ្នាក់ផ្អើលនឹងប្រតិកម្មរបស់ក្រុមមេធាវីរដ្ឋាភិបាលលោកហ៊ុនសែនដែលចេញសេចក្តីថ្លែងការណ៍គម្រាមកំហែងដល់មេធាវីអន្តរជាតិជុំវិញការបញ្ចេញមតិក្នុងពេលដែលក្លំមើលភាពមិនប្រក្រតីក្នុងដំណើរការជំនុំជម្រះក្តីលើករណីកញ្ញាសេងធីរីបាទលោកមូណារ៉េតមានសេចក្តីរាយការណ៍លម្អិតមួយទៀតអំពីរឿងនេះមេធាវីជាតិយល់ស្របគ្នាថាការបញ្ចេញមតិរបស់សាធារណជនទូទៅដែលបានតាមដានសវនាការនៅក្នុងសំណុំរឿងព្រហ្មទណ្ឌអ្វីមួយគឺជាសិទ្ធិបញ្ចេញមតិរបស់ពួកគាត់ទៅតាមការយល់ឃើញព្រោះសវនាការនោះបើកជាសាធារណៈក៏ប៉ុន្តែនៅពេលដែលការបញ្ចេញមតិនេះរងការគំរាមកំហែងពីក្រុមមេធាវីរដ្ឋាភិបាលពួកគាត់ថានេះគឺជារឿងប្លែកដែលមិនធ្លាប់មានលោកមេធាវីសេកសោភ័ណ្ឌនៃការិយាល័យមេធាវី Rise and Businessថាជាទូទៅមេធាវីអាចមានមតិយោបល់តែចំពោះសំណុំរឿងដែលខ្លួនកាន់កាប់តែប៉ុណ្ណោះក៏ប៉ុន្តែលោកថានៅក្នុងរឿងក្តីរវាងតឡាការនិងកញ្ញាសេងធីរីនោះអត់មានមេធាវីរដ្ឋាភិបាលមកកាន់សំណុំរឿងនឹងនោះទេដូច្នេះលោកថាការបញ្ចេញមតិណាមួយរបស់មេធាវីអន្តរជាតិនៅក្នុងសំណុំរឿងនេះគឺគ្រាន់តែជាការយល់ឃើញរបស់មេធាវីបរទេសរូបនោះក្នុងនាមជាអ្នកតាមដានសវនាការតែប៉ុណ្ណោះប៉ុន្តែរឿងនេះក៏គាត់មកសង្កេតតែសង្កេតមើលហើយក៏យល់ឃើញតែប៉ុណ្្នឹងហើយពីព្រោះសាវនាការជាសាវនាការសាធារណៈបាទអញ្ចឹងគេមើលឃើញគេមានមតិមានយោបល់អីរឿងទទួលយកមិនទទួលយកជារឿងរបស់តុលាការតើប៉ុន្តែសាធារណជនមានសិទ្ធិចូលមើលហើយមើលឃើញមានសិទ្ធិយល់មានសិទ្ធិថាតើបាទអញ្ចឹងវាមានអីទៅពាក់ព័ន្ធរឿងសំណុំរឿងមានពាក់ព័ន្ធអីដាក់សម្ពាធអីដូចគ្នានេះដែរមេធាវីជាតិមួយរូបទៀតក៏ភ្ញាក់ផ្អើលទៅនឹងសេចក្តីថ្លែងការណ៍របស់ក្រុមមេធាវីរដ្ឋាភិបាលលោកហ៊ុនសែននេះដែរព្រោះលោកយល់ថាគ្រាន់តែការបញ្ចេញមតិរបស់មេធាវីអន្តរជាតិមួយរូបដែលមិនមែនជាមេធាវីនៅក្នុងរឿងក្តីនេះផងហើយអ្វីក្រុមមេធាវីរដ្ឋាភិបាលយល់ថាអាចប៉ះពាល់ដល់រឿងក្តីនេះបានលោកមេធាវីសុកសំអឿនដែលជាប្រធានក្រុមអ្នកច្បាប់អមរិនថាអ្វីដែលលោកបារម្ភនោះគឺសម្ដីរបស់មេដឹកនាំប្រទេសទៅវិញទេដែលនិយាយប៉ះពាល់ដល់ដំណើរការក្តីជាហោហែមកហើយនោះគាត់មិនមានអតិពលអីទេគាត់តែជាទស្សនៈមួយរបស់មនុស្សអ្នកដែលគេសង្កេតការមើលណាបើសម្ដីអ្នកដែលមានអតិពលអ្នកមានអំណាចអីនិយាយទៅកាន់អាហ្នឹងបានអាចមានអតិពលហើយគាត់គាត់តែជាមេធាវីជនបរទេសម្នាក់នេះគ្មានអតិពលអីបងក្រុមមេធាវីរដ្ឋាភិបាលលោកហ៊ុនសែនចាត់ទុកមេធាវីអន្តរជាតិជនជាតិអាមេរិកលោក Jared Genser ថាជាមនុស្សមានឥទ្ធិពលខ្លាំងរហូតចេញសេចក្តីថ្លែងការណ៍គម្រាមកំហែងដល់អ្នកច្បាប់រូបនេះថែមទៀតផងក្រុមមេធាវីរដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃទី8ខែធ្នូបានចេញសេចក្តីថ្លែងការណ៍មួយចោទប្រកាន់លោក Jared Genser ថាបានប្រព្រឹត្តអំពើបំពានច្បាប់នៅកម្ពុជាដោយសារតែលោកពមានថារដ្ឋាភិបាលលោកហ៊ុនសែននឹងមានបញ្ហាបើហ៊ានឲ្យកញ្ញាសេងធីរីជាប់ទោសក្រុមមេធាវីដដែលបានចោទលោក Jared Genser ថាតាំងខ្លួនជាមេធាវីអន្តរជាតិនិងធ្វើសកម្មភាពនៅក្នុងដែនយុត្តាធិការឬដែនសមត្ថកិច្ចកម្ពុជាដោយគ្មានបំពេញលក្ខខណ្ឌដែលតម្រូវដោយច្បាប់កម្ពុជានិងចោទថាការបញ្ចេញមតិនោះមានចរិតនយោបាយនិងបំពានរដ្ឋអធិបតេយ្យនិងមានគោលដៅគំរាមកំហែងដល់ឯករាជ្យរបស់តុលាការកម្ពុជាជាដើមក្រុមមេធាវីរដ្ឋាភិបាលបន្ថែមថាពួកគេបានដឹងព័ត៌មាននេះតាមរយៈសារព័ត៌មានបរទេសមួយដែលផ្សព្វផ្សាយជាភាសាខ្មែរនឹងចោទសារព័ត៌មាននោះថាមានចរិតបំភ្លៃនិងបំផ្លាស់ផ្ទុយពីការពិតនៅកម្ពុជាបើទោះបីជាក្រុមមេធាវីនេះមិនហៅឈ្មោះសារព័ត៌មាននោះក្តីក៏អត្ថបទដែលផ្សាយមានចំណងជើងនោះគឺមានចុះផ្សាយតែតាមវិទ្យុអាស៊ីសេរីជាភាសាខ្មែរតែប៉ុណ្ណោះមេធាវីអន្តរជាតិលោក Jared Genser ក្រោយពីធ្វើដំណើរមកដល់ទឹកដីអាមេរិកវិញកាលពីថ្ងៃទី10ខែធ្នូបានឆ្លើយតបទៅនឹងការចោទប្រកាន់ទាំងនេះដោយចាត់ទុកថាជាការចោទប្រកាន់គួរឲ្យអស់សំណើចខ្វះវិជ្ជាជីវៈនិងគំរាមកំហែងដល់រូបលោកលោកថាលោកទៅស្រុកខ្មែរកាលពីសប្តាហ៍មុននោះគឺទៅដើម្បីផ្តល់កម្លាំងចិត្តដល់កញ្ញាសេងធីរីដែលជាមិត្តរួមថ្នាក់កាលនៅរៀនសាកលវិទ្យាល័យជាមួយគ្នានិងលោកស្ម័គ្រចិត្តជួយផ្តល់ការប្រឹក្សាផ្នែកច្បាប់ដែលឥតគិតថ្លៃនៅក្នុងនាមជាមេធាវីអន្តរជាតិមួយរូបលោកបានបញ្ជាក់ថាលោកមិនមានវិញ្ញាបនបត្រប្រកបវិជ្ជាជីវៈមេធាវីនៅក្នុងតុលាការកម្ពុជានោះឡើយហើយលោកក៏មិនដែលអះអាងថាលោកនឹងផ្ដល់ប្រឹក្សាផ្នែកច្បាប់ក្នុងក្របខ័ណ្ឌច្បាប់កម្ពុជានោះដែរក៏ប៉ុន្តែលោកមិនយល់ទាល់តែសោះហេតុអ្វីបានជាក្រុមមេធាវីរដ្ឋាភិបាលរករឿងលោករឿងឋានៈលោកជាមេធាវីអន្តរជាតិនោះព្រោះលោកបានការពារកូនក្តីជាច្រើនដែលជាអ្នកទស្សនយោបាយលើឆាកអន្តរជាតិ
អ្វីដែលលោកមិនយល់មួយទៀតនោះគឺថាបើក្រុមមេធាវីរបស់រដ្ឋាភិបាលចោទថាសារព័ត៌មានបរទេសគឺវិទ្យុអាស៊ីសេរីថាមានចរិតបំភ្លៃនិងបំផ្លាស់ផ្ទុយពីការពិតនៅកម្ពុជាចោទហេតុអ្វីក្រុមមេធាវីនេះយកអត្ថបទដែលចុះផ្សាយលើវិទ្យុអាស៊ីសេរីនោះថាជាប្រភពព័ត៌មានដែលគួរឲ្យជឿទុកចិត្តទៅវិញរីឯពាក្យដែលលោកថារដ្ឋាភិបាលនឹងមានបញ្ហាបើកាត់ក្តីឲ្យកញ្ញាសេងតេរីជាប់ទោសនោះគឺសំដៅទៅលើកាតព្វកិច្ចរបស់កម្ពុជាដែលត្រូវអនុវត្តតាមកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយលោកថាបញ្ហានៅត្រង់ថាកម្ពុជានឹងបំពានសន្ធិសញ្ញាដែលខ្លួនបានចុះហត្ថលេខានោះលោកបន្តថាលោកមិនបាននិយាយថាតុលាការឬក៏ចៅក្រមនឹងមានបញ្ហាបើហ៊ានកាត់ក្តីឲ្យកញ្ញាសេងតេរីជាប់ទោសនោះឡើយលោកចាត់ទុកថាជារឿងគួរឲ្យអស់សំណើចមួយទៀតដែលក្រុមមេធាវីរដ្ឋាភិបាលកម្ពុជាចោទលោកថាមានឥទ្ធិពលជ្រៀតជ្រែកតុលាការកម្ពុជាក្នុងពេលដែលអ្នកទាំងនោះអះអាងថាតុលាការនេះឯករាជ្យលោកចោទជាសំណួរថាតើមន្ត្រីតុលាការនៅកម្ពុជាពិតជាកាត់សេចក្តីយោងទៅលើការស្ដាប់វិទ្យុអាស៊ីសេរីមែនឬI have to think was a, is an abject failure of Hun Sen and of the judiciary. ខ្ញុំគិតថានេះគឺជាប្រជាមួយរបស់លោកហ៊ុនសែននិងតុលាការនៅកម្ពុជា។កម្ពុជាត្រូវផ្លាស់ប្ដូរចោលចៅក្រមទាំងអស់ទៅត្រូវព្រោះមានរឿងអ្វីដែលចៅក្រមងាយទៅរងឥទ្ធិពលសូម្បីតែពីមនុស្សម្នាក់ដែលទើបតែទៅដល់ស្រុកខ្មែរជាលើកដំបូងនិងអត់បាននិយាយស្ដីជាមួយប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកណាមួយដែលផ្ទាល់សោះហើយក៏មិនដែលទៅជួបចៅក្រមណាម្នាក់ផ្ទាល់តែសោះនោះ។បើប៉ុណ្ណឹងអាចធ្វើឲ្យចៅក្រមខ្មែររេតាមការបញ្ចេញមតិរបស់ខ្ញុំគិតថាវាល្មមដល់ពេលវេលាហើយដែលតុលាការត្រូវរៀបចំវគ្គអប់រំបណ្ដុះបណ្ដាលមន្ត្រីតុលាការទាំងអស់ឡើងវិញព្រោះអីបើតាមខ្ញុំយល់ពួកគាត់ហាក់បីដូចជាអត់បានឆ្លងកាត់ការបណ្ដុះបណ្ដាលអ្វីឲ្យបានត្រឹមត្រូវនោះទេនេះគឺជាបន្ទុករបស់រដ្ឋាភិបាលនៅក្នុងការបញ្ចេញកញ្ចប់ថវិកាដើម្បីជួយតុលាការនៅក្នុងរឿងអប់រំនេះរដ្ឋាភិបាលហើយនិងតុលាការកំពូលក៏មានការទទួលខុសត្រូវនៅក្នុងរឿងនេះដែរដើម្បីធ្វើយ៉ាងណាឲ្យចៅក្រមនិងប្រិយអញ្ញាទទួលបានការបណ្ដុះបណ្ដាលនិងអប់រំត្រឹមត្រូវឡើងវិញព្រោះអីបើតាមអ្វីដែលក្រុមមេធាវីរដ្ឋាភិបាលបានលើកឡើងនេះគឺមន្ត្រីទាំងអស់នោះអត់បានទទួលការអប់រំត្រឹមត្រូវនោះឡើយជាមួយគ្នានេះដែរលោក Jared Genser ថាក្រុមមេធាវីរដ្ឋាភិបាលមានភាពកំសាកនិងខ្វះវិជ្ជាជីវៈនៅក្នុងការចេញសេចក្តីថ្លែងការណ៍ដោយលាក់ព័ត៌មានអំពីលេខទំនាក់ទំនងរបស់ក្រុមមេធាវីនេះវិទ្យុអាស៊ីសេរីបានព្យាយាមសុំការបំភ្លឺពីលោកគីតាច់ដែលជាប្រធានក្រុមមេធាវីរដ្ឋាភិបាលលោកហ៊ុនសែនកាលពីថ្ងៃទី12ខែធ្នូជុំវិញរឿងនេះដែរក៏ប៉ុន្តែនៅមិនទាន់បានទទួលការឆ្លើយតបណាមួយនៅឡើយលោក Jared Genser កាលពីថ្ងៃទី8ខែធ្នូបានឃ្លាំមើលដំណើរការជំនុំជម្រះក្តីដោយផ្ទាល់នៅកម្ពុជាក្នុងសំណុំរឿងកញ្ញាសេងធីរីដែលត្រូវបានចោទប្រកាន់ពីបទរួមគំនិតក្បត់និងញុះញង់ដោយសារតែការបញ្ចេញមតិគាំទ្រដំណើរមាតុភូមិនិវត្តន៍របស់ប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីភ្លាមនោះលោក Jared Genser កត់សម្គាល់ឃើញការបំពាននីតិវិធីយ៉ាងសម្បើមហើយលោកហៅការកាត់ក្តីនេះថាជាសវនាការឆាក់លខោននយោបាយលោកបានព្រមានថាបើកម្ពុជាហ៊ានកាត់ក្តីឲ្យកញ្ញាសេងធីរីមានទោសដោយសារតែហេតុផលនយោបាយបែបនេះនោះរដ្ឋាភិបាលកម្ពុជានឹងមានបញ្ហាសារនេះហើយដែលធ្វើឲ្យក្រុមមេធាវីរដ្ឋាភិបាលលោកហ៊ុនសែនទ្រាំមិនបានរហូតចេញសេចក្តីថ្លែងការណ៍គំរាមដល់លោកនេះជាលើកទី1ហើយដែលក្រុមមេធាវីរដ្ឋាភិបាលលោកហ៊ុនសែនធ្វើហាក់ដូចជាយកចិត្តទុកដាក់ខ្លាំងលើសារឬក៏ការអត្ថាធិប្បាយជាសាធារណៈដែលក្រុមនេះអះអាងថាប៉ះពាល់ដល់ឯករាជ្យរបស់តុលាការកម្ពុជានោះក៏ប៉ុន្តែកន្លងមកលោកនាយរដ្ឋមន្ត្រីហ៊ុនសែនថ្លែងសារជាសាធារណៈរាប់មិនអស់ដែលប៉ះពាល់ដល់ដំណើរការក្តីដូចជាករណីសំណុំរឿងប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខានិងសកម្មជនសង្គមនិងនយោបាយជាច្រើនផ្សេងទៀតក៏ប៉ុន្តែមិនដែលមានប្រតិកម្មពីក្រុមមេធាវីរបស់រដ្ឋាភិបាលនេះនោះឡើយកម្ពុជាបន្តជាប់លេខនៅបាតតារាងអន្តរជាតិស្ទើរតែរៀងរាល់ឆ្នាំថាជាប្រទេសគ្មាននីតិរដ្ឋឬពូកែខាងរំលោភច្បាប់ជាងគេនៅលើពិភពលោកខ្ញុំបាទឈ្មោះណារ៉េត With Shu Azizray ប្រធានាទី Washingtonបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីមន្ត្រីជាន់ខ្ពស់បកប្រឆាំងនិងអ្នកតាមដានស្ថានភាពនយោបាយលើកឡើងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងប្រើវិធីគំរាមកំហែងដាក់សម្ពាធនិងលួងលោមមន្ត្រីជាន់ខ្ពស់ក្នុងគណៈបកប្រជាជនកម្ពុជា
ឲ្យបោះឆ្នោតគាំទ្របេក្ខភាពកូនប្រុសច្បងរបស់លោកជានាយករដ្ឋមន្ត្រីការលើកឡើងនេះបន្ទាប់ពីក្រុមសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានិងជាមន្ត្រីចំណិតរបស់លោកហ៊ុនសែនបានចេញញត្តិគាំទ្រដូចគ្នានិងប្រកាសថាពួកគេនឹងថតសញ្ញាឆ្នោតដែលបោះឆ្នោតគាំទ្រលោកហ៊ុនម៉ាណែតនៅថ្ងៃសន្និបាតគណៈកម្មាធិការកណ្ដាលគណៈបកទៀតផងបាទលោកសេងបណ្ឌិតរៀបការពឹកស្ដារជាមួយរឿងនេះមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនិងអ្នកតាមដានស្ថានភាពនយោបាយជឿថាការបោះឆ្នោតជ្រើសរើសបេក្ខភាពនាយករដ្ឋមន្ត្រីដើម្បីបន្តវេនពីលោកហ៊ុនសែននៅថ្ងៃសន្និបាតគណៈកម្មាធិការកណ្ដាលនៃគណៈបកប្រជាជនកម្ពុជានៅថ្ងៃទី24ខែធ្នូខាងមុខនេះនឹងមិនធ្វើឡើងដោយសម្ងាត់ត្រឹមត្រូវនិងមានលក្ខណៈប្រជាធិបតេយ្យពេញលេញនោះទេអតីតតំណាងរាជគណៈបកសង្គ្រោះជាតិដែលកំពុងរស់នៅសហរដ្ឋអាមេរិកលោកអ៊ុំសំអានថ្លែងថាលោកហ៊ុនសែនកំពុងប្រាទូនាទីជាប្រធានបកនិងជានាយករដ្ឋមន្ត្រីដើម្បីគម្រាមកំហែងដាក់សម្ពាធនិងផ្ដល់ផលប្រយោជន៍ឲ្យសមាជិកគណៈកម្មាធិការកណ្ដាលនៃគណបកប្រជាជនកម្ពុជាព្រមទទួលយកលោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនាពេលអនាគតលោកបញ្ជាក់ថាមូលហេតុដែលលោកហ៊ុនសែនប្រើវិធីបែបនេះព្រោះមន្ត្រីកម្ពូលកម្ពូលជាច្រើនរួមទាំងអនុប្រធានបកនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងជាដើមចេញលិខិតបញ្ជាក់យ៉ាងច្បាស់ថាលោកមិនគាំទ្រលោកហ៊ុនម៉ាណែតឲ្យឡើងស្នងតំណែងកម្ពូលបន្តពីឪពុកនោះទេមកនេះក៏បង្ហាញពីការបែកបាក់នៅក្នុងគណៈបព្វប្រជាជនចំពោះដែលលោកហ៊ុនសែនចង់តែងតាំងលោកហ៊ុនម៉ាណែតជាបេក្ខជននាយករដ្ឋមន្ត្រីទៅពេលអនាគតផងដែរខ្ញុំយល់ថាលោកហ៊ុនសែនប្រកាសជាគម្រាមកំហែងទៅលើមន្ត្រីមួយចំនួននៅក្នុងបកឲ្យទទួលយកបេក្ខជនលោកហ៊ុនម៉ាណែតហើយពេលថ្មីថ្មីផងដែរគាត់គម្រាមទាំងពីការទូកសង្គ្រាមបើសិនជាមានការធ្វើឃាតទៅលើគាត់មានថាគាត់គម្រាមទៅលើមន្ត្រីផ្ទៃក្នុងរបស់គាត់ឲ្យទទួលយកបេក្ខជនលោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីបើមិនចឹងទេអាចមានសង្គ្រាមមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងរូបនេះបន្តថាប្រសិនបើការបោះឆ្នោតផ្ទៃក្នុងបកកណ្ដាលអំណាចធ្វើឡើងតាមបែបប្រជាធិបតេយ្យដោយសម្ងាត់និងគ្មានការគម្រាមកំហែងគឺបេក្ខភាពលោកហ៊ុនម៉ាណែតនឹងមិនទទួលបានសម្លេងឆ្នោតគាំទ្រច្រើននោះទេលោកយល់ថាក្រុមមន្ត្រីកម្ពូលកម្ពូលភាគច្រើននៃគណៈបកកណ្ដាលអំណាចក៏មិនចង់ឲ្យលោកហ៊ុនម៉ាណែតបន្តមរតកដឹកនាំបែបផ្ដាច់ការតវងត្រកូលដោយករណីប្រទេសកូរ៉េខាងជើងដែរមន្ត្រីក្នុងគណៈប្រជាជនគេគ្រប់គ្រងលោកសောខេងច្រើនជាងចង់ឲ្យលោកសောខេងជានាយករដ្ឋមន្ត្រីបន្តពីលោកហ៊ុនសែនច្រើនជាងក៏ប៉ុន្តែលោកហ៊ុនសែនគាត់មិនព្រមគាត់ចង់ឲ្យកូនគាត់ជានាយករដ្ឋមន្ត្រីបន្តពីគាត់ព្រោះដើម្បីអីដើម្បីការពារនៅថ្ងៃក្រោយទៅកុំឲ្យមានការកាត់ទោសទៅលើលោកហ៊ុនសែនព្រោះលោកហ៊ុនសែនបាត់ដៃប្រឡាក់ឈាមដូច្នេះគាត់អត់ទុកចិត្តសូម្បីតែមន្ត្រីក្នុងបករបស់គាត់ក៏អត់ទុកចិត្តផងដែរជាមួយគ្នានេះអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពុនលោកលើកឡើងថាតាមរយៈការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាបន្តបន្ទាប់និងការចេញលិខិតរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងប្រហែលជាផ្ទៃក្នុងគណៈបកកណ្ដាលអំណាចអាចមានការរង្គោះរង្គើខ្លះពាក់ព័ន្ធនឹងបេក្ខភាពលោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីលោកបន្តថាការប្រកាសរៀបចំសន្និបាតគណៈកម្មាធិការកណ្ដាលនៃគណៈបកប្រជាជនកម្ពុជាភ្លាមៗដើម្បីបោះឆ្នោតជ្រើសរើសបេក្ខភាពនាយករដ្ឋមន្ត្រីបន្តវេនគឺទំនងជាធ្វើឡើងដើម្បីបង្ក្រប់កិច្ចបំណោះដែលមជ្ឈដ្ឋានមួយចំនួនជឿថាពុំមានតម្លាភាពនិងប្រជាធិបតេយ្យផ្ទៃក្នុងបកនោះឡើយយើងដឹងហើយថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជានាយករដ្ឋមន្ត្រីផងហើយជាមនុស្សដែលមានអធិបុលខ្លាំងជាងគេនៅក្នុងគណៈបកប្រជាជនអញ្ចឹងបើគាត់ប្រកាសគាំទ្របេក្ខភាពនាយករដ្ឋមន្ត្រីរូបណាហើយសមាជិកគណៈបកមិនអាចធ្វើការបដិសេធបានទេព្រោះអំណាចចង្វាក់ទៅហើយអញ្ចឹងយើងអាចទស្សន៍ទាយបានមុនទៅហើយថាបេក្ខភាពនាយករដ្ឋមន្ត្រីនៅក្នុងសន្និបាតថ្ងៃ24ខែធ្នូឆ្នាំ2021នេះមិនមាននរណាក្រៅពីឧត្តមថ្នៃហ៊ុនម៉ាណែតទេដែលជានាយករដ្ឋមន្ត្រីបន្តវេនការបញ្ចេញទស្សនៈបែបនេះគឺបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសកាលពីថ្ងៃទី9ធ្នូថាគណៈបកប្រជាជនកម្ពុជានឹងរៀបចំធ្វើសន្និបាតគណៈកម្មាធិការកណ្ដាលគណៈបកនៅថ្ងៃទី24ខែធ្នូខាងមុខនេះដើម្បីជ្រើសរើសបេក្ខភាពនាយករដ្ឋមន្ត្រីបន្តវេនពីលោកទន្ទឹមគ្នានេះក្រុមអ្នកដែលទទួលផលប្រយោជន៍ឬក្រុមរណបលោកហ៊ុនសែននិងក្រុមមន្ត្រីក្រាក់ក្រាក់មួយចំនួនក្នុងគណៈបកប្រជាជនកម្ពុជាបានចេញញត្តិដែលមានខ្លឹមសារដូចគ្នាគាំទ្របេក្ខភាពលោកហ៊ុនម៉ាណែតតាមការប្រកាសរបស់លោកហ៊ុនសែនលើពីនេះសមាជិកគណៈកម្មាធិការកណ្ដាលគណបកប្រជាជនកម្ពុជាដែលហែហោមលោកហ៊ុនម៉ាណែតនោះបានប្រកាសលើ Facebook ថាពួកគេនឹងថតសម្លេងឆ្នោតគាំទ្រដើម្បីទុកជាប្រវត្តិសាស្ត្រនៃដំណើរជីវិតនយោបាយនៅកម្ពុជាទៀតផង
មន្ត្រីចំណុចរបស់លោកហ៊ុនម៉ាណែតទាំងនោះរួមមានរដ្ឋលេខាធិការក្រសួងយុទ្ធភ័ពលោកគឹមសន្តិភាពរដ្ឋលេខាធិការក្រសួងកាងារលោកហេងសួររដ្ឋលេខាធិការក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រតិភិនិងអធិការកិច្ចលោកហួតហៈរដ្ឋលេខាធិការក្រសួងការពារជាតិអ្នកស្រីដាំដារីនីនិងអភិបាលរងរាជធានីភ្នំពេញលោកមានច័ន្ទយ៉ាដាជាដើមអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានថ្លែងថាលោកមិនទាន់ដឹងអំពីរបៀបវិរៈនៃកិច្ចប្រជុំគណៈកម្មាធិការកណ្ដាលគណៈបកនៅថ្ងៃទី24ខែធ្នូនោះទេហើយលោកក៏មិនទាន់អាចបញ្ជាក់អំពីពេលវេលាផ្សេងទៀតក្រៅពីលោកហ៊ុនម៉ាណែតឡើយទោះយ៉ាងណាលោកបញ្ជាក់ថាការបោះឆ្នោតជ្រើសរើសពេលវេលានាយករដ្ឋមន្ត្រីនឹងធ្វើឡើងជាការសម្ងាត់ដូច្នេះមិនអាចថតបានទេអានេះគឺថាបោះឆ្នោតជាសម្ងាត់គេមានលីសបញ្ជីរាយនាមបើថាយល់ព្រមហ្នឹងគេថាយល់ព្រមបើមិនយល់ព្រមគេគូសមិនយល់ព្រមអាហ្នឹងរបៀបបោះឆ្នោតវាចឹងបាទអាហ្នឹងបោះឆ្នោតជាសម្ងាត់ដូចនេះអត់មានការថតទុកឯកសារអីទេបាទគេចែកត្រឡប់ឆ្នោតទៅឲ្យគូសហើយគេប្រមូលយកវិញដើម្បីរាប់ត្រឡប់ឆ្នោតហ្នឹងគណៈបកប្រជាជនកម្ពុជាមានសមាជិកគណៈកម្មាធិការកណ្ដាលជិត900នាក់ក្នុងនោះ34នាក់ជាសមាជិកគណៈអចិន្ត្រៃយ៍ដែលជាក្បាលម៉ាស៊ីនដឹកនាំរបស់គណៈបកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាប្រធានលោកហេងសំរិនជាប្រធានកិត្តិយសលោកសខេងនិងលោកសាយឈុំជាអនុប្រធានគណៈបករីឯលោកហ៊ុនម៉ាណែតគឺជាសមាជិកគណៈអចិន្ត្រៃយ៍ផងនិងជាប្រធានចលនាយុវជនរបស់គណៈបកផងអ្នកតាមដានស្ថានភាពនយោបាយលោកគៀនពន្លកលើកឡើងថាប្រសិនបើមន្ត្រីជំនិតរបស់លោកហ៊ុនម៉ាណែតពិតជាថតសន្លឹកឆ្នោតដែលបោះគាំទ្រលោកហ៊ុនម៉ាណែតដោយការប្រកាសរបស់ពួកគេមែនបង្ហាញថាការបោះឆ្នោតនោះគ្មានលក្ខណៈសម្ងាត់ត្រឹមត្រូវនិងប្រជាធិបតេយ្យឡើយនេះគ្រាន់តែជាយុទ្ធសាស្ត្រនយោបាយដែលគាត់លើកឡើងក្នុងការលើកជើងលោកឧត្តមសេនីយ៍ហ៊ុនម៉ាណែតតែជាពិសេសដើម្បីឲ្យអ្នកដទៃទៀតហ្នឹងធ្វើតាមគាត់ក៏ប៉ុន្តែបើតាមបែបបទនៃជាតិសកលនៅក្នុងការបោះឆ្នោតផ្ទៃក្នុងរបស់គណៈបកណាមួយគេមិនធ្វើបែបហ្នឹងទេបាទការបោះឆ្នោតផ្ទៃក៏ធៀបនាយករដ្ឋមន្ត្រីនៅក្នុងគណៈបកណាមួយគឺគេធ្វើការសម្រេចដោយមហាសន្និបាតការបោះឆ្នោតដោយសម្ងាត់បាទមិនមែនឲ្យអ្នកដទៃដឹងឮបែបនេះទេលោកហ៊ុនសែនបានប្រកាសជារឿយៗថាលោកគាំទ្រកូនប្រុសច្បងរបស់លោកជាបេក្ខភាពនាយករដ្ឋមន្ត្រីក្នុងចំណោមបេក្ខភាពផ្សេងទៀតចំណែកលោកសខេងវិញបានចេញលិខិតមួយកាលពីថ្ងៃទី7ខែធ្នូបញ្ជាក់ចំហរបស់លោកថាការជ្រើសរើសបេក្ខភាពនាយករដ្ឋមន្ត្រីនាពេលអនាគតលោកក៏នឹងគោរពតាមការសម្រេចរបស់គណៈបកប្រជាជនកម្ពុជាលោកសខេងបានបញ្ជាក់ថាលោកគាំទ្របេក្ខភាពលោកហ៊ុនម៉ាណែតដោយមន្ត្រីផ្សេងៗទៀតនោះទេទោះជាយ៉ាងណាអ្នកតាមដានស្ថានភាពនយោបាយលើកឡើងថាលោកហ៊ុនសែនគឺជាបុគ្គលមានអំណាចធំជាងគេទាំងក្នុងជួរបកនិងរដ្ឋាភិបាលដូច្នេះនៅពេលដែលលោកគាំទ្រកូនរបស់លោកបែបនេះលទ្ធផលក៏នឹងចេញមកយ៉ាងនោះដែរព្រោះការបោះឆ្នោតទាំងនៅផ្ទៃក្នុងបកនិងការបោះឆ្នោតជាតិគ្រាន់តែធ្វើឡើងបង្ខ្រប់កិច្ចប៉ុណ្ណោះក៏ប៉ុន្តែអ្នកខ្លំមើលនិងមន្ត្រីគណៈបកប្រឆាំងជឿថាលោកហ៊ុនម៉ាណែតនឹងមិនទទួលបានការពេញចិត្តឬគាំទ្រពីប្រជាពលរដ្ឋនិងប្រទេសដែលនិយមប្រជាធិបតេយ្យនោះទេព្រោះលោកហាក់មានចរិតផ្ដាច់ការដូចឪពុកហើយលោកក៏មិនទាន់មានគុណសម្បត្តិអ្វីធំដុំជូនជាតិនៅឡើយទេខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកវិភាគវ័យក្មេងមើលឃើញថាកម្ពុជានឹងធ្វើឲ្យរកម្មរកុសកាន់តែខ្លាំងជាមួយនឹងសហរដ្ឋអាមេរិកប្រសិនបើដោះស្រាយបញ្ហានៅភូមិមាដោយពុំមានដំណាភៀបការលើកឡើងនេះបន្ទាប់ពីទីប្រឹក្សារដ្ឋមន្ត្រីការបរទេសអាមេរិកលោកដេរិតឆូឡេតបញ្ចប់ទស្សនកិច្ចនៅកម្ពុជាដោយបានលើកឡើងនូវក្តីបារម្ភមួយចំនួនពីទំនាក់ទំនងកម្ពុជានិងសហរដ្ឋអាមេរិកជាពិសេសការធ្វើជាប្រធានអាស៊ានទៅដោះស្រាយបញ្ហានៅមីយ៉ាន់ម៉ាឬភូមាដែលអាមេរិកមិនចង់ឃើញកម្ពុជាផ្ដោតសម្បទានណាមួយក្នុងរឿងនេះទេកម្ពុជាក៏កំពុងល្អកកជាមួយនឹងសហរដ្ឋអាមេរិកជុំវិញរឿងសង្ស័យវត្តមានរបស់កងទ័ពចិននៅលើទឹកដីកម្ពុជាដែលឈានដល់សហរដ្ឋអាមេរិកដាក់បំរាមលូកអាវុធឲ្យកម្ពុជាកាលពីពេលថ្មីៗនេះដោយឡែកអ្នកវិភាគវ័យក្មេងក៏បានផ្ដល់ទស្សនៈទៅលើការដាក់បេក្ខភាពលោកហ៊ុនម៉ាណែតឲ្យឈរឈ្មោះជានាយករដ្ឋមន្ត្រីបន្តវេនពីលោកហ៊ុនសែនថាពុំបានបង្ហាញអំពីដំណើរការប្រជាធិបតេយ្យផ្ទៃក្នុងបកលើពីនេះការដាក់លោកហ៊ុនម៉ាណែត
ដែលមានតួនាទីក្នុងជួរកងទ័ពបង្ហាញថាគឺជាសញ្ញានៃការប្រើកម្លាំងយោធាដើម្បីការពារអំណាចវង្សត្រកូលបាទសូមស្ដាប់បទសម្ភាសន៍របស់អ្នកស្រីសុជីវីជាមួយនឹងប្រធានក្រុមអ្នកវិភាគវ័យក្មេងកញ្ញាលីស្រីស្រស់អំពីបញ្ហានេះដូចតទៅស្រីស្រស់ទីប្រឹក្សារបស់រដ្ឋមន្ត្រីការបរទេសអាមេរិកនឹងគាត់ទើបតែបញ្ចប់ទស្សនកិច្ចថ្មីៗនេះទេហើយយើងចង់ជជែកគ្នាមើលថាតើស្រីស្រស់យល់ឃើញថាយ៉ាងម៉េចតើវាគឺជាគួរការដែលគួរឲ្យព្រួយបារម្ភជាការដែលធ្វើឲ្យកម្ពុជាមានបញ្ហារវាងទំនាក់ទំនងកម្ពុជានិងអាមេរិកដែរទេចា៎ខ្ញុំគិតថាវាច្បាស់ហើយចំពោះចំណុចមួយចំនួនដែលទីប្រឹក្សារបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកបានបញ្ជាក់ទាក់ទងជាមួយនឹងវត្តមានរបស់ចិនទាក់ទងជាមួយនឹងទូរនីតិរបស់កម្ពុជាក្នុងនាមជាប្រធានអាស៊ាននៅក្នុងឆ្នាំ2022ក៏ដូចជាដំណើរការឬក៏ទស្សនវិស័យរបស់កម្ពុជាក្នុងការដោះស្រាយវិបត្តិនៅភូមិហើយអ្វីដែលយើងមើលឃើញថាកាន់តែមានសារៈសំខាន់មួយទៀតនោះទៅលើការវិវត្តស្ថានភាពនយោបាយចុងក្រោយរវាងសហរដ្ឋអាមេរិកនិងកម្ពុជានឹងបញ្ចុះការនាំការបញ្ជាទិញអាវុធពីសហរដ្ឋអាមេរិកមកកម្ពុជាក៏ខ្ញុំឃើញមានការឆ្លើយតបពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានបញ្ជាក់ចំហខ្លះដែលខ្ញុំមើលទៅគឺថាបើសិនជាកម្ពុជាបង្ហាញប្រតិកម្មយ៉ាងហ្នឹងខ្ញុំគិតថាវាអាចធ្វើឲ្យស្ថានភាពនៃទំនាក់ទំនងរបស់សហរដ្ឋអាមេរិកនិងកម្ពុជានៅក្នុងកម្រិតនយោបាយក្តៅៗអញ្ចឹងនឹងមិនមានផលល្អទេហើយខ្ញុំគិតថាចំណុចសំខាន់មួយទៀតដែរតកតងជាមួយនឹងការដោះស្រាយរបស់កម្ពុជាទៅកាន់មីយ៉ាន់ម៉ាហាក់ដូចជាមានចេតនាឬក៏ទទួលស្គាល់ដោយច្បាប់ទៅលើរដ្ឋាភិបាលយោធារបស់មីយ៉ាន់ម៉ាដែលដឹកនាំដោយលោកមីនអុងឡេងហ្នឹងខ្ញុំគិតថាទាំងសហរដ្ឋអាមេរិកហើយជាទឹកភាពនៃការដោះស្រាយយើងមិនអាចបដិសេធអំពីវត្តមាននៃអញ្ញតំណាងរបស់យោធាគូមីទេអញ្ចឹងអ្វីដែលជាបញ្ហាធំនឹងទៅលើទស្សនវិជ្ជានៃជាទី2កំពុងតែឆ្លងរកការទទួលស្គាល់ហើយបើសិនជាយន្តការរបស់កម្ពុជាក្នុងនាមជាប្រធានអាស៊ានយើងដាក់ទៅវាហាក់ដូចជាមានការទទួលស្គាល់លំអៀងអញ្ចឹងការដោះស្រាយទៅលើនយោបាយការចរចាអាចនឹងធ្វើឲ្យរដ្ឋាភិបាលយោធានៅក្នុងមីយ៉ាន់ម៉ានឹងមានព្រៀបជាងភាគីម្ខាងទៀតដែលយើងហៅថា NUG របស់រដ្ឋាភិបាលរួមជាតិហ្នឹងខ្ញុំគិតថាអាមេរិកអាចនឹងកំណត់ទៅលើយុទ្ធសាស្ត្រជាក់លាក់ណាមួយជាមួយកម្ពុជាការគឺសនៈទឹកលើកនេះក៏អាចនឹងមិនមានភាពត្រូវត្រូវគ្នាដែរទៅលើដំណើរខ្វះខាតចំពោះដែលអាមេរិកបានធ្វើជាមួយកម្ពុជាទៅលើទស្សនវិជ្ជានៃយោធារបស់សហរដ្ឋអាមេរិកនេះនៅពេលដែលកម្ពុជានឹងមានបញ្ហាជាមួយនឹងអាមេរិករួចហើយអំពីរឿងការសង្ស័យពីមូលដ្ឋានកងទ័ពជើងទឹករៀមដែលអាចថាប្រើប្រាស់ជាមូលដ្ឋានរបស់យោធាចិនអីចឹងទៅតើកម្ពុជាអាចនឹងមានបញ្ហាអ្វីខ្លះទៅទៀតពីព្រោះមានការព្រមានហើយថាកម្ពុជានឹងមិនគួរផ្ដល់សម្បត្តិអីទៅដល់មេដឹកនាំបហាយោធាភូមិមាននឹងទេហើយបើសិនបើមានការដែលដោះស្រាយមិនត្រឹមត្រូវនឹងតើកម្ពុជាអាចនឹងជួបបញ្ហាអ្វីខ្លះអាចថាមានភាពចម្រូងចម្រាសឬក៏ធ្វើឲ្យកម្ពុជានឹងធ្លាក់ដុនដាបអីយ៉ាងម៉េចទេតកតងទៅនឹងស្ថានភាពឬក៏ការចូលរួមទៅដោះស្រាយរឿងភូមិអីនេះចាស្រីសោះទី1នោះគឺមុខមាត់កម្ពុជានៅក្នុងនាមជាប្រធានអាស៊ានទី2នោះគឺពលរដ្ឋមីយ៉ាន់ម៉ាខ្លួនឯងពលរដ្ឋមីយ៉ាន់ម៉ានៅក្នុងប្រទេសហ្នឹងក្នុងការដោះស្រាយកម្រិតប្រទេសនិងប្រទេសកម្ពុជាអាចមានទូរនីតិគំតែជាអ្នកសម្របសម្រួលនៅក្នុងនាមជាប្រធានអាស៊ានហើយបើសិនជាមានការឆ្លោះឆ្លើយទៅលើនីតិវិធីខ្លះៗដែលជាបញ្ហារសើបនៅក្នុងការដោះស្រាយហ្នឹងហើយបើសិនជានៅក្នុងទូរនីតិកម្ពុជាជាប្រធានអាស៊ានហាក់ដូចជាមានចេតនានៅក្នុងការទទួលស្គាល់ចំចំហើយចំហបែបហ្នឹងហើយវាអាចនឹងលឿនប៉ុន្តែការដោះស្រាយនោះគឺអាចនឹងមិនគេហៅថាមិនអនុលោមទៅលើគោលការណ៍មួយចំនួននៅក្នុងការដោះស្រាយវិវាទទេយោធាអាចនឹងមានសង្ឃឹមឬក៏មានដែលយើងហៅថាមានអំណាចជាងទៅលើភាគីម្ខាងទៀតតកតងជាមួយនឹងមុខមាត់នឹងដែរខ្ញុំគិតថាវាក៏បង្ហាញអំពីភាពចាស់ទុំហើយនឹងតើកម្ពុជាការទូតកម្ពុជានឹងមានយុទ្ធសាស្ត្រខ្លាំងកម្រិតណានៅក្នុងការដោះស្រាយទៅលើបញ្ហានេះទៅលើទស្សនវិជ្ជាខ្លះបញ្ហាមួយចំនួនវាមិនអាចដោះស្រាយទេប៉ុន្តែយន្តការដែលប្រើនឹងតើតើយើងមានភាពចាស់ទុំកម្រិតណានៅក្នុងការចូលខ្លួនទៅដោះស្រាយបញ្ហាទាំងអស់នេះចំណុចទាំងអស់នេះគឺវាតកតងជាមួយទៅនឹងការបន្តការទូតជាមួយនឹងបណ្ដាប្រទេសផ្សេងផ្សេងបើសិនជាគេមើលឃើញកម្ពុជាមានយុទ្ធសាស្ត្រឬក៏ផែនការល្អនៅក្នុងការ
ចូលខ្លួនទៅដោះស្រាយខ្ញុំគិតថាកម្ពុជាអាចនឹងមានការគ្រប់គ្រងពីបណ្ដាប្រទេសមួយចំនួននៅក្នុងការជួយគ្រប់គ្រងជាទុនធានដូចជាទុនធានឧទាហរណ៍ទុនធានមនុស្សឬក៏ទុនធានសម្ភារៈណាមួយដែលកម្ពុជាក្នុងនាមជាអ្នកសម្របសម្រួលនឹងត្រូវការចំណុចទី2នោះគឺតកតងជាមួយនឹងពលរដ្ឋភូមិដែលជំនាន់លើកនឹងនឹងដឹងហើយថានៅក្នុងការបោះឆ្នោតកន្លងមកការធ្វើបាតកម្មជាច្រើនខែបានកើតឡើងហើយក៏មានមនុស្សជាច្រើនអ្នកដែលត្រូវបានចាប់ខ្លួនត្រូវបានឡាប់អីចឹងទៅនៅក្នុងការធ្វើបាតកម្មចឹងអានេះគឺជាការឆ្លើយតបនៅក្នុងការទាមទារចំពោះយុត្តិធម៌ដែលពលរដ្ឋភូមិបានជួបប្រទះអញ្ចឹងហើយអាកន្លែងហ្នឹងបើសិនជាមានការលំអៀងឧទាហរណ៍ថាមានការលំអៀងទៅលើការទូតរវាងភាគី2ដែលពលរដ្ឋភូមិហ្នឹងកំពុងតែទៅទូជឲ្យសហគមន៍អន្តរជាតិហ្នឹងទៅទូស្គាល់រដ្ឋាភិបាលបង្រួបបង្រួមជាតិដែលយើងហៅកាត់ជាខាងលើថា NUG ហ្នឹងប៉ុន្តែកម្ពុជាបែរជាទៅទូហាក់ដូចជាប្រើប្រាស់ការទូតហ្នឹងទៅទូស្គាល់រដ្ឋាភិបាលយោធានៅក្នុងនាមជារដ្ឋាភិបាលរបស់ប្រទេសមីយ៉ាន់ម៉ាសហព័ន្ធមីយ៉ាន់ម៉ាទៅវិញអញ្ចឹងអាហ្នឹងគឺជាចំណុចសំខាន់មួយដែរថាបើមានការដោះស្រាយលំអៀងឬក៏មិនត្រឹមត្រូវវាអាចធ្វើឲ្យពលរដ្ឋភូមិហ្នឹងនៅតែជួបបញ្ហាឬក៏ទទួលរងនៅភាពបុកធ្វើទុកបុកម្នេញពីសំណាក់រដ្ឋាភិបាលភូមិនៅក្នុងពេលដែលលោកយមត្រៃហ៊ុនសែននឹងបានប្រកាសដាក់បេក្ខភាពកូនប្រុសច្បងរបស់លោកដើម្បីចូលរួមការបោះឆ្នោតធ្វើជានាយករដ្ឋមន្ត្រីបន្តពីរូបលោកតើជាយុវជនមួយរូបជាអ្នកវិភាគនឹងផងតើយល់ឃើញយ៉ាងម៉េចចំពោះរឿងនេះចា៎ខ្ញុំយល់ថាការបន្តដំណែងពីអ្នកចំនួនកងទៅកាន់អ្នកចំនួនមុនវាគឺជារឿងត្រឹមត្រូវប៉ុន្តែអ្វីដែលជាបញ្ហាកង្វល់របស់ខ្ញុំនោះគឺរបៀបនៃការពេលដំណែងនឹងរបៀបមួយដែលយើងមើលឃើញទៅលើការប្រកាសគ្រប់គ្រងមានការគ្រប់គ្រងទៅលើបៃតភាពប៉ុន្តែជាទឹកការសម្រេចនឹងគឺចេញពីមហាសន្និបាតរបស់បកទេប៉ុន្តែហាក់ដូចជាមានការប្រកាសមុនអញ្ចឹងការធ្វើអញ្ចឹងអាចនឹងធ្វើឲ្យសមាជិកផ្សេងដែលមានបៃតភាពនាយករដ្ឋមន្ត្រីក្នុងចិត្តនឹងក៏មិនហ៊ាននៅក្នុងការបោះឆ្នោតទៅទស្សនាអ្នកផ្សេងក្រៅពីលោកហ៊ុនម៉ាណែតដែរខ្ញុំគិតថាការបង្ហាញអញ្ចឹងក៏វាបង្ហាញអំពីភាពដែលមិនជាសុខស្ងាត់នៅក្នុងបកដែរព្រោះកន្លងមកហ្នឹងយើងបានឃើញការសន្យាខ្លះថានឹងមានការបង្ហោះទៅលុបឆ្នោតគាំទ្រលោកហ៊ុនម៉ាណែតជាសាធារណៈខ្ញុំគិតថាការលើកឡើងអញ្ចឹងគឺមិនមែនជាការទំទៅទេហើយក៏មិនមែនជាការអនុវត្តប្រជាធិបតេយ្យនៅក្នុងកប្រជាជនកម្ពុជាផងដែរអញ្ចឹងអានោះគឺជាចំណុចសំខាន់ទៅលើតម្លាភាពហើយនឹងប្រជាធិបតេយ្យនៅក្នុងកប។ចំណុចទី2ខ្ញុំគិតថាបើយើងមើលអំពីតំណែងរបស់លោកហ៊ុនម៉ាណែតជាឧត្តមសេនីយ៍មានន័យថាមានទួនាទីជាន់ខ្ពស់នៅក្នុងកងយោធពលខេមរភូមិន្ទប៉ុន្តែបើយើងមើលនៅក្នុងប្រព័ន្ធប្រទេសដែលប្រជាធិបតេយ្យមួយចំនួនការដែលប្រកាសបៃតភាពឬក៏ការចូលនៅក្នុងវិស័យនយោបាយហ្នឹងគឺគេមិនមែនចាប់ផ្ដើមអំពីខាងជួរកងទ័ពទេគឺគេចាប់ផ្ដើមអំពីការធ្វើកិច្ចការងាររដ្ឋបាលឬក៏ចូលរួមប្រឡូកនៅក្នុងកិច្ចការងារនយោបាយដល់ទាល់ប៉ុន្តែនៅកម្ពុជាអនាគតក៏ដូចជាអ្នកបន្តវេនក្នុងនាមជានាយករដ្ឋមន្ត្រីហ្នឹងគឺក៏សពថ្ងៃកំពុងតែមានទួនាទីនៅក្នុងជួរកងទ័ពនឹងគឺជាចំណុចមួយសំខាន់ដែលខ្ញុំគិតថាបន្តវេននេះវាអាចនឹងជាការអាចនឹងឈានដល់ការប្រើប្រាស់យកកងទ័ពអីហ្នឹងគឺជាឧបករណ៍នៅក្នុងការការពារអំណាចរបស់ខ្លួនពីព្រោះថាបើមិនជាការបន្តតំណែងដ៏ត្រឹមត្រូវមួយនោះគឺគួរតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគួរតែផ្ដាច់អំពីទូរនីតិរបស់លោកហ៊ុនម៉ាណែតនៅក្នុងជួរកងទ័ពទៅដើម្បីកុំឲ្យមានការប្រើប្រាស់កងយោធានៅក្នុងការរក្សាអំណាចរបស់ខ្លួនដើម្បីធ្វើជារាជរដ្ឋមន្ត្រីឬក៏ធ្វើជាមន្ត្រីជាន់ខ្ពស់ណាមួយនៅក្នុងជួររដ្ឋាភិបាលចាសូមអរគុណស្រីស្រស់ហើយជំរាបលាត្រឹមប៉ុណ្ណេះចាសូមអរគុណបាទលោកអ្នកនាងទើបតែបានស្ដាប់បទសម្ភាសន៍រវាងអ្នកស្រីសុជីវីនិងប្រធានក្រុមអ្នកវិភាគវ័យក្មេងកញ្ញាលីស្រីស្រស់អំពីលទ្ធផលដំណើរទស្សនកិច្ចរបស់ទីប្រឹក្សារដ្ឋមន្ត្រីការបរទេសអាមេរិកលោក Derek Chalet និងទស្សនៈជុំវិញការដាក់លោកហ៊ុនម៉ាណែតជាបេក្ខភាពនាយករដ្ឋមន្ត្រីបាទលោកអ្នកនាងជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអេស៊ីសរ៉ៃជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះខ្ញុំបាទជាចំណានព្រមទាំងក្រុមការងារនៃវិទ្យុអេស៊ីសរ៉ៃសូមអរគុណនិងសូមជម្រាបលា